សុស្រៃអ្នកទាំងអស់គ្នាតោះយើងរៀនបកប្រែអត្ថបទគ្លេជាមួយខ្ញុំសុជាតិបន្តទៀតបោះហើយថ្ងៃនេះយើងទៅប្រទេសចិនយើងទៅព្រំដែនប្រទេសចិនហើយនិងប្រទេស India ដែលមានចំណងជើងថា Chinese troops to patrol area actor standoff ហើយនេះគឺជាអត្ថបទដែលយើងត្រូវបកប្រែហើយដូចសប្តងអញ្ចឹងខ្ញុំនៅប umbai ជា2ហើយនេះគឺជាអត្ថបទបកប្រែទី1យើងនឹងត្រូវសិក្សាពាក្យរួយហើយយើងបកប្រែបណ្ដាលបណ្ដាលអូខេតោះយើងចាប់ស្ដាំសិក្សាពាក្យ Chinese troops to patrol aerial art stand off អញ្ចឹង Chinese troop យើងសិក្សាពាក្យតែម្ដងឥឡូវយើងពាក្យ patrol មុនគេ patrol បបប្រែថាលបាតឬក៏ដើរលបាតជាកិច្ចការសព patrol បបប្រែលបាតឬក៏ដើរលបាតហើយ to patrol to patrol កាលនេះ to patrol បបប្រែថាក្រងនឹងលបាតឬក៏មានភ្នាក់ងារដាក់កងទ័ពទៅលបាតអីចឹងទៅអញ្ចឹង to patrol មានន័យថាមានកងក្រងឬក៏មានភ្នាក់ងារក្នុងដាក់ក្នុងការដាក់កងទ័ពទៅលបាត ខូគនីប៊ីពេត្រូបន្តិចចឹង lain ណឹង stand off stand off មកវា stand off អាជានាមបបប្រើថាការប្រឈមមុខមិនចាញ់ឈ្នះគ្នាឬក៏ការមិនចាញ់ឈ្នះមិនចាញ់មិនឈ្នះគ្នាចឹងណាពេលដែលគេឆ្លោះបកកាយយកពេលយូរទៅមិនចាញ់មិនឈ្នះគេហៅថាការប្រឈមមុខឬក៏ការមិនចាញ់មិនឈ្នះគ្នា troop troop ទីហ៊ានឬកងតបណា troop ជានាមបបប្រើតាហ៊ានឬកងកងតប dispute dispute បកប្រែថាចំលោះឬក៏ការឈ្លោះទាស់តែងគ្នាអញ្ចឹងទៅណា dispute វាអាចជាចំលោះបែបអឺអឺសង្គ្រាមស៊ីវិលវាអាចជាចំលោះរវាងបកគលនិងបកគលឬអាចខ្ញុំហើយនិងបងប្អូនខ្ញុំឲ្យខ្ញុំហើយនិងប្រពន្ធខ្ញុំក៏ហៅថា dispute ដែលហ្នឹងបកប្រែថាចំលោះឬការឈ្លោះទាស់តែងគ្នា border border បកប្រែជានាមបកប្រែថាព្រំដែនឬក៏ព្រំប្រទល់ឬក៏រ័តសីមាណា ព្រំដែនព្រំប្រទល់ឬក៏រ័តសីមាឬក៏ខណ្ឌអីចឹងទៅណាពាក្យព្រំដែនហ្នឹងបោដឺហ្នឹងមានអីចឹង border area border area បកប្រែថាតំបន់ព្រំដែនឬក៏តំបន់ព្រំប្រទល់មានន័យថាមិនតាខ្សែបន្ទាត់ហ្នឹងទេអាចតំបន់ជុំវិញក្បែរៗហ្នឹងគេហៅថាតំបន់ព្រំដែនឬក៏តំបន់ព្រំប្រទល់ដែរអង់គ្លេសគេថា border area border area resolve resolve ជាកិយស័ព្ទបកប្រែថាដោះស្រាយឬក៏សម្រេច ដោះស្រាយបញ្ហាតដោះស្រាយមានបញ្ហាហើយសម្ច្រជក៏រឿងអីមួយដែលត្រូវមានបញ្ហាដែរអញ្ចឹង resolve បបែរដោះស្រាយបញ្ហាឬក៏សម្ច្រជរឿងអ្វីមួយ resolve ជាកិយាសព្ទ mans long អរគុណឃើញ mans មាន s ហើយ tray មក long អញ្ចឹងជាគុណនាមបង្ហាញពីពេលវេលាដែលបកមានន័យថាតែមានរយៈពេលជាច្រើនខែ mans long ដែលមានរយៈពេលជាច្រើនខែអញ្ចឹងយើងមើលឧទាហរណ៍នៅក្នុងអាអត្ថបទរបស់យើង months long military military standoff បកប្រែថាការប្រឈមមុខគ្នាឬក៏ការឈ្លោះគ្នាផ្នែកយោធាអស់រយៈពេលជាច្រើនខែអូខេយើងនឹងបកប្រែដូចម្ដេចជាមួយគ្នា military military ក៏បកប្រែថាតិហ៊ានកងតបដែរដោយពីក troop ដែរអូខេតោះយើងបកប្រែពាក្យហើយយើងចាប់ដើមមើលប្រយោគនៅក្នុងប្រយោគ ឥឡូវយើងចូលប្រធានបាត់ហើយក្នុងប្រធានបាត់យើងមើល Chinese troop to patrol area after standoff បាទអឺយើងមើលនៅក្នុងនឹងអឺ to patrol ទីកែសាប់នេះខ្លះបារ៉ុនបន្តិចដែលឃើញពាក្យ to អឺអមហើយ standoff after after area okay, are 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 <descners> <descners> uh, អូខ are េ area after area ដំណ area area បកប្រែថាដំណបាត់ណាអញ្ចឹង area ជាជាកម្មបាត់ after នឹងខាងក្រោយសំទោយើងដាក់វិញពេក អញ្ចឹងអាពួកគ្នាឃើញប្រយោគនេះមានពាក្យ two patrol two patrol petrol នេះបកប្រែថាអាការដាល់លបាតឬក៏លបាតប៉ុន្តែ two patrol បកប្រែថាមានភ្នាក់ងារលបាតដូចក្នុងប្រយោគរបស់យើងក្នុងការបកប្រែខាងនេះអូខេតោះយើងចាប់បានបកប្រែអញ្ចឹងអា Chinese troops កងទ័ពប្រទេសចិនឬក៏កងទ័ពរបស់ប្រទេសចិន two patrol មានភ្នាក់ងារដាក់លបាត area នៅក្នុងតំបន់ after stand off បន okay, so ្ទាប់ពីការឆ្លោះទោះតេងគ្នាឬក៏បន្ទាប់ពីការគេហៅថាឯងជំនួសប្រឈមមុខដាក់គ្នាដែលมันមានទីបញ្ចប់អូខេយើងមើលប្រយោគធំ China ជាប្រធាន said ជាកិយាសព្ទ said that និយាយថា អឺហើយ <Safe> អ <révata> <médido> ានេះជាក <mamusi> ម <m loyalty> <odmann> ្មបត់អ្វីក្រោយពីអ្វីដែលគេបាននិយាយគឺជាកម្មកម្មបត់អញ្ចឹង China yesterday said said that it troop would continue patrol a dispute Himalaya border area អញ្ចឹងយើងបកប្រែដល់អ្នកខ្ញុំថា China ប្រទេសចិនឬក៏រដ្ឋាភិបាលចិនឬក៏ចិនឯងយើងបកប្រែមិនខុសក៏បានដែរណាប្រទេសចិនក៏បានរដ្ឋាភិបាលចិនក៏បានចិនក៏បាន said បាននិយាយថាក said that ban niji kal pi msel meing tha ne said yes said that it true would continue កងទ័ពរបស់ខ្លួន would continue patrol អឺកងទ័ពរបស់ខ្លួននឹងបន្តបន្តល្បាតណាកងទ័ពរបស់ខ្លួនកងទ័ពរបស់ប្រទេសជិននឹងបន្តល្បាត dispute himalaya border area ក្នុងតំបន់ព្រំដែនហិម៉ាឡាយាដែលកំពុងមានចំនួន โอเคចឹងបបេថាតំបន់ព្រំដែនហិម៉ាឡាយាហិម៉ាឡៃដែលកំពុងមានចំលោះ After resolving a month's long uh, military standoff after uh, resolving បន្ទាប់ពីការដោះស្រាយនៅការប្រជុំមុខគ្នាឬក៏ជំលោះរ៉ាំរ៉ៃផ្នែកកងទ័ពដែលមានរយៈពេលជាច្រើនខែមួយ នៅទីនោះ with India នៅទីនោះជាមួយនឹងប្រទេស India នៅទីនោះណានៅកន្លែងណាគឺនៅព្រំដែនហិម៉ាឡៃជិះជប់ព្រំដែនឥណ្ឌានឹងចិនអូខេតោះយើងទៅចាប់ហើយយើងទៅអធិបតមួយទៀតអូខេនេះគឺជាអធិបតមួយថ្មីទៀតដែលតទៅពីអធិបតមុនគេហៅភ្នាក់ងារទី2ហ្នឹងខ្ញុំហៅអូខេយើងសិក្សាពាក្យទាំងអស់នេះសិន ចឹងពាក្យ foreign ministry បកប្រែថា foreign ministry មានថា ministry of foreign affair ចឹងណាបកប្រែថាក្រសួងការបរទេស foreign ministry ជានាមបកប្រែថាក្រសួងការបរទេស spokes women spokes women ជានាម spokes women lain នេះបកប្រែថាអ្នកនាំពាក្យដែលជាស្រ្តីអ្នកនាំពាក្យស្រីឬក៏ស្រ្តីអ្នកនាំពាក្យ តែអាយើងបបរែថាអ្នកណោមពាករួចហើយយើងដាក់ងាយគាត់តាមក្រោយលោកស្រីកញ្ញាឬក៏យ៉ាងម៉េចទៅតាមនឹងទៅអញ្ចឹង spokes women អ្នកណោមពាកដែលជាស្រី refuse refuse បបរែថាបដិសេតមិនអូខេអញ្ចឹង refuse to get married បដិសេតមិនរៀបការណា refuse to get married refuse to eat អានំប៉័ងបដិសេតមិនញ៉ាំនំប៉័ងអូខេអញ្ចឹង បដេស MM ិតមិនមិន <arkeit> ធ <cuarto> ្វើអត្ថាធិប្បាយ refuse to comment okay disclose disclose បបថាប្រកាសឬក៏បញ្ចេញឲ្យគេដឹងឬក៏បង្ហាញឲ្យគេដឹងឬក៏ប្រាប់ឲ្យគេដឹងណា disclose ពាក្យ close បបថាបិទឬក៏លាក់ឬក៏បង្ហាញដល់ពេល disclose dis មានបដេសិតអញ្ចឹងមិនលាក់មានន័យថាប្រកាសឬក៏បង្ហាញឬក៏បញ្ចេញឲ្យគេដឹងណា disclose future plan future plan plan បរិថាផានការឬក៏កម្រង future បរិថាអនាគតឬក៏ពេលខាងមុខអញ្ចឹងបរិថា future plan បរិថាផានការអនាគតឬកម្រងពេលខាងមុខឬក៏ផានការនៅពេលខាងខាងមុខ trigger trigger នេះខ្លះ and trigger trigger បរិថាជាកិរិយាសព្ទបរិថាធ្វើឲ្យកើតឡើងឬក៏បង្កឲ្យកើតឡើង trigger ឬកោធ្វើឲ្យកាត់ឡើងឬក៏បង្កឲ្យមានឬក៏បង្កឲ្យកាត់ឡើង confrontation confrontation បកប្រែថាការប្រឈមមុខការប្រឈមមុខដាក់គ្នាអញ្ចឹង remote remote adjective បកប្រែថាដាច់ស្រយ៉ាលឬក៏ចុងកាត់ຫມាត់ញោកមិនថារំខានឆ្ងាយឆ្ងាយណា remote បកប្រែឆ្ងាយឆ្ងាយឬក៏ចុងកាត់ຫມាត់យកឬក៏ដាច់ស្រយ៉ាលអីយ៉ាងទៅណា remote adjective Playto Playto បប្រែតថាតំបន់គពងរៀប Playto ឬក៏ Playto ណាបប្រែតតំបន់គពងរៀបអូខេ Remote Playto Remote Playto បប្រែតតំបន់គពងរៀបដាច់ស្រយ៉ាលណាតំបន់គពងរៀបដាច់ស្រយ៉ាលនឹងបប្រែតពីនាមខាងក្រៅមុនគេអញ្ចឹង Remote តំបន់គពងរៀបដាច់ស្រយ៉ាលអូខេតោះយាងទៅចាប់តាមបប្រែតអ ઠવા តជិងមើល អានេះគឺជាប្រធានធំហើយ refuse to disclose ជាកិច្ចការសម្បហើយ future plan គឺជាកម្មបត់អញ្ចឹងយើងចាប់ឡើងបកប្រែ Foreign Ministry Spokeswoman Huo Chunxing ណា Huo Chunxing ណា Huo Chunxing អញ្ចឹងបកប្រែថាអឺអ្នកនាំពាក្យក្រសួងការបរទេសណា Ministry អឺអ្នកនាំពាក្យក្រសួងការបរទេសឈ្មោះថា Huo Huo ជុនជីងឬកោជុនជីងជាណែនាំពាក្យបលកសុំកាបោទេ refuse to disclose ប៉ដិសែតមិនបង្ហាញឬក៏ប៉ដិសែតមិនអើឲ្យដឹងប៉ដិសែតមិនឲ្យដឹងប៉ដិសែតឲ្យមិនណែ future plan អំពីអនាគតឬអំពីផែនការអនាគតឬកម្រងអនាគត for the road project អំពីកម្រងសាំងសាំងផ្លូវកម្រងសាំងសាំងផ្លូវ that hat trick the confrontation អកដែលគម្រោងនឹងបានបង្កឲ្យមានការប្រជុំមុខដាក់គ្នា on the remote dalcam plato នៅក okay. so, ្នុង on នៅក្នុងរំប័នជ្រោះឬក៏តំបានគេហៅថាតំបានខ្ពងរៀបអា dalcam ដកដុកដកឡាំហ៎ដុកឡាំដល់ដាក់ដល់ឆ្ងាយឬក៏ដល់ដាច់ស្រយ៉ាលមួយឬដល់ស្រយ៉ាលនោះអូខេអរគុណអ្នកអងនេះដែលបានតាមដានសូមកុំភ្លេចជួយចុច like អឺហើយបើសិនជាមានសំណួរផ្សេងៗសូមខមមិនជម្រាបលាបាយបាយហើយអ ઠવા តថ្ងៃនេះមានចំណងជើងថា Villagers protest again them Villagers protest again them អឺហើយរឿងរ៉ាវនេះកើតនៅក្នុងខេត្តស្ទឹងត្រែងនៅក្នុងអ ઠવા តនេះខ្ញុំនឹងលើកយកពីភ ieck ហើយនៅក្នុងភ ieck 51និងភ ieck 52អញ្ចឹងតោះយើងតាមដានជាមួយគ្នា អញ្ចឹង a villagers protest against them អញ្ចឹងមនរងយើងសិក្សាពាក្យសិនហើយតើបើតើដូចអាខ្ញុំនិយាយធ្វើអីឃ្លីអញ្ចឹងពាក្យខ្លះគឺអត់បានលើកយកមកទេប៉ិនខ្ញុំនឹងបកយល់នៅពេលដែលយើងយើងបបប្រែអញ្ចឹងអឺ m ពាក្យទី1គឺពាក្យ villager villager ជានាមណា villager villager and villige មាន villager គឺ villager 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 បកប្រែថាអ្នកភូមិឬក៏អ្នកស្រុកសំដៅលើមែនអ្នកអំពីញណាគឺអ្នកស្រុកអ្នកភូមិណាអញ្ចឹង villager protest against អញ្ចឹង protest against គឺ phrase verb បកប្រែថាតវ៉ាប្រឆាំងនឹងឬក៏បាតកម្មប្រឆាំងនឹងណាតវ៉ាប្រឆាំងនឹងឬក៏បាតកម្មប្រឆាំងនឹង protest against អញ្ចឹង against ជាអឺ preposition បបប្រែថាប្រឆាំងអឺទុបទល់នឹងឬក៏ក៏ប្រឆាំងនឹងអីចឹងទៅអញ្ចឹង protest against ប្រវាប្រឆាំងនឹង damn damn មានន័យច្រើនប៉ុន្តែនៅក្នុងនេះបបប្រែថាទំនុបទឹកឬក៏ទំនុបវីរីអាកិសនីនៅក្នុងអត្ថន័យនេះណាទំនុបទឹកឬក៏ទំនុបឬក៏វីរីទំនុបវីរីអាកិសនី represent represent គុ <regardéaría> ំន័យច <broken> <likeplayer> ្រ <and great Tábenedra> ើន <inillingen> ណ <Elliott avoirane Grand lotsTheans> ាស់ប៉ុន្តែក្នុងអត្ថន័យនេះបកប្រែថាតំណាងឬក៏តំណាងឲ្យអ្នកណាម្នាក់ឬក៏ជួសមុខឲ្យអ្នកណាម្នាក់ឬក៏ជួសមុខឲ្យក្រុមណាមួយអញ្ចឹងគេហៅ represent ជុំអ្នកតំណាងគេហៅអីអ្នកតំណាងគេហៅ representative អញ្ចឹងអ្នកតំណាងគេហៅ representative ឬក៏អ្នកជួសមុខឲ្យតា representative refuse refuse he refuse ri Re refuse refuse បកប្រែថាបដិសេធមិនឬក៏មិនយល់ព្រមនឹងឬក៏មិនទទួលអម្បងខ្ញុំគាត់បដិសេធមិននិយាយអីទាំងអស់ he refuse to say anything គាត់បដិសេធមិនមិនព្រមចូលធ្វើការ he refuse to work អញ្ចឹងណា Okay យើង refuse បកប្រែថា part decision ឬក៏មិនយល់ព្រមឬក៏មិនទទួល relocate relocate បកប្រែថាផ្លាស់ទីលំនៅឬក៏រើទីលំនៅមានន័យថាអូមថាគាត់នៅកន្លែងនេះមួយស្្លាប់ថាគាត់រើទៅកន្លែងនោះទៀតគេហៅថាកន្លែងផ្សេងទៀតអាហ្នឹងគេហៅ relocate អឺមបកប្រែថាផ្លាស់ទីលំនៅក្នុងអត្ថបទនេះគឺបកប្រែថាផ្លាស់ទីលំនៅឬក៏រើទីលំនៅទៅកន្លែងណាមួយផ្សេងទៀតណា relocate site site បបែរថាទីកន្លែងឬក៏ទីតាំងឬក៏បបែរថាជំរំជំរំមានថាទីតាំងកន្លែងຫນមួយជំមកជាជំរំមានថានៅជំគ្នាជំដុំមួយគ្នាគេហៅជំរំម៉េចអាលោកគ្រូនេះធ្លាប់លឺអ្នកដែលទៅជំរំខៃដាងអ្នកទៅជំរំ site 2អ្នកទៅជំរំ site 1អីចឹងទៅអញ្ចឹងអាហ្នឹងគឺគេប្រាប់ពាក្យ site site 1ណាតាប់ត ساي នឹង site 2នឹង site 2មិនមែន site 2គឺ site 2ប៉ុន្តែដោយសារតែយើងវាមិនមែនជាសំឡេងយើងយើងនឹងអាន site 2អ៊ីចឹងទៅអូខេអញ្ចឹង site ទីកន្លែងទីតាំងឬក៏ជំរំ demand demand ជាកិយាសព្ទបើប្រែថាទៀមទីអូថាទៀមទីឲ្យអ្នកណាធ្វើឲ្យមួយហ្នឹង demand ណានិយាយថាកូនណាវាទៀមទីឲ្យប៉ាប៉ាឬក៏ម៉ាក់ម៉ាធ្វើអីអញ្ចឹងអានេះ demand ហ្មងអឺ អណ័យស្រាលតិចគឺស្នើសុំអាន័យអញ្ចឹងន័យខ្លាំងគឺទាមទារអណ័យស្រាលគឺស្នើសុំន័យបច្ចេកទេសឬក៏ន័យផ្លូវច្បាប់បកប្រែថាតម្រូវណាតម្រូវ Harassment Harassment បកប្រែជានាមបកប្រែថាការរំលោភបំពានឬក៏ការយាយីណាការរំលោភបំពានឬក៏ការយាយីអូខេតោះយើងចាប់ផ្ដើមមើលនៅក្នុងប្រយោគនេះតែម្ដងអម The villagers will each protest against them. អញ្ចឹង villagers ជាប្រធាន protest against ជា phrasal verb ហើយ them ជា um はい them គឺជាកម្មបတ်ណាអញ្ចឹង subject verb ហើយនិង object អញ្ចឹងអឺជាងបកប្រែយើងស្គាល់ប្រធានស្គាល់កិយាសព្ទហើយកម្មបတ်ហើយអញ្ចឹង villagers បកប្រែថាអ្នកភូមិឬក៏អ្នកស្រុក អ៊ីចឹងណាឬក៏ប្រជាពរដ្ឋអ្នកភូមិ protest តែគឺខ្ញុំបកប្រែថាក្រុមប្រជាពរដ្ឋឬក៏ក្រុមអ្នកភូមិ protest again បានធ្វើការតវ៉ាប្រឆាំងនឹងដេមណាប្រឆាំងនឹងអឺដេមនឹងបកប្រែថាទំនប់វិរិយអកេសនីឬក៏ប្រឆាំងនឹងកម្ពុរងសាងសង់ទំនប់វិរិយអាគេសនីក្នុងអត្រ័យនេះណាអញ្ចឹង some villagers some serthi villagers representing okay អញ្ចឹងយើងមើលថាតើប្រយោគមួយនេះមួយណាជាប្រធានអាណាមួយជាប្រធានមួយណាជាកិរិយាសព្ទហើយណាមួយណាជាកម្មបតអូខេអញ្ចឹង some villagers uh, some serthi villagers ជាប្រធានហើយ protest ជាកិរិយាសព្ទធំណាអញ្ចឹង some serthi villagers ប <mí> ប្រាយជាប្រធានហើយ protest ជាកិយាសព្ទធំអ្នកខ្លះឆ្ងល់ឃើញពាក្យ sum ហើយ sir thirty villagers អានដាសា space អត់សូវមានកលែងគ្រប់គ្រាន់ខ្ញុំអមយកបប្រាយទៅពាក្យខ្លះខ្លះ sum កន្លែងនេះបប្រាយថា above អូខេស្មើនឹងពាក្យ above បប្រាយថា prohale អូខេ sum thirty villagers បប្រាយថាអ្នកភូមិប្រហែល30អ្នកអូខេ ចឹងអ្នកភូមិប្រហែល30នាក់ representing family មានថា represent បកប្រែថាតំណាងឲ្យឬក៏ជួសមុខឲ្យឬក៏តំណាងឲ្យគ្រួសារជាច្រើន from Stung Treng province មកពីខេត្ត Stung Treng មកពីខេត្ត Stung Treng who are refusing to relocate from the lower Sesan to the site បប្រែត <motivators> ថ <have handledklore> okay? ា who បប្រែតដែលឬក៏អ្នកដែល uh who are refusing បប្រែតអ្នកដែលបដិសេតមិនព្រមអូខេ refuse បប្រែតថាបដិសេតមិនព្រមអញ្ចឹង who are refusing មានថាអ្នកដែលមិនព្រមអឺបដិសេតមិនព្រម to relocate រើទីតាំងនោះនៅណារើទីតាំងឬក៏ផ្លាស់លំនៅ from the lower sesan to them site 2អឺដំបាន់អឺទំនប់វារីកេសនីសេសានសេសានក្រោមណា lower sesan បើប្រែថា sesan ក្រោមគេ lower sesan បើប្រែ sesan ក្រោម2ឥឡូវខ្ញុំបកប្រែម្ដងទៀតអញ្ចឹងដំបាន់ទំនប់វារីកេសនីដេមទំនប់វារីកេសនីអឺសេសាន ក្រោម2ណាអញ្ចឹងតំបន់ទំនប់វិរេកិសនីសេសានក្រោម2អូខេ yesterday កាលពីរម្សិលមិញ protested អូខេបានធ្វើការតវ៉ា in front of អូខេតាមពិតតែប្រយោគនេះបកប្រែថា some thirty villagers protested នេះបានត្រូវណា some villager ប៉ុន្តែអាពាក្យព័រមៀនដែលយើងមើលខាងក្រោមនេះគឺជាព័រមៀនបន្ថែម អញ្ចឹងឥឡូវយើងបបប្រែថា30 TV leaders អ្នកភូមិប្រហែល30នាក់ protested បានធ្វើការតវ៉ា <Mechanics> <speaking> in front of the Ministry of Interior and National Assembly Senate relation to demand official to prevent their force evacuation ភូមិប្រហែល30នាក់ហ្នឹងបានធ្វើការតវ៉ា in front of the Ministry នៅមុខក្រសួងនេនដូចជា Ministry of Interior ក្រសួងមហាផ្ទៃ and National Assembly Senate Relation អឺបបរែថាក្រសួងអឺតំណាក់តំណងរដ្ឋសភាប្រតិភិយារដ្ឋសភានិងប្រតិភិយាអូខេអញ្ចឹងបបរែថា Ministry តាប់ពាក្យមកវិញ Ministry of National Assembly and Senate Relation អញ្ចឹងបបរែថាក្រសួង ទំនាក់ដំណងបបក្រៅទៅមុននេះយើងបបក្រៅមុនទំនាក់ដំណងអឺរដ្ឋសភីមុនហើយនឹងប្រសិទ្ធិ to demand official ដើម្បីទៀមទា to demand official ដ te, uh, ev ើម្បីទៀមទាឲ្យព្រីវិនការពារ their force evacuation ដើម្បីការពារទៅទៀត to demand official to prevent អ uh, ឺ អើទៀមទីអោដើម្បីទៀមទីឲ្យមន្ត្រីនានាមានអីណាក្រមមន្ត្រីឬក៏មន្ត្រីនានាទុបស្កាត់ prevent ណាទុបស្កាត់ the force evacuation evacuation នឹងបកប្រែថាអឺការចម្លៀសឬក៏ការចម្លៀសចេញនេះអីណាអញ្ចឹង force បកប្រែថាបង្ខំអញ្ចឹងការចម្លៀសចេញដោយបង្ខំរបស់ពួកគេ and bring an end to their alleged, alleged harassment by local official bring to an end បញ្ចប់ bring to an end បញ្ចប់ to their alleged harassment ការរំលោភបំពានដោយការចោទប្រកាន់គ្មានសមហេតុផល alleged បញ្ន្តែការចោទប្រកាន់ដោយគ្មានសមហេតុផលអញ្ចឹង bring to an end បញ្ចប់នៅការការរំលោភបំពាន ដោយការចាត់ប្រក័ណ្ណរបស់ពួកគេ by local official ដោយមន្ត្រីនៅតាមមូលដ្ឋាននានាឬក្រមមន្ត្រីមូលដ្ឋានឬដោយក្រមមន្ត្រីមូលដ្ឋានអូខេយើងចាប់ប៉ុណ្ណេះអរគុណច្រើនចំពោះការតាមដានហើយបើសិនជាមានសំណួរ complex ជួយ like សុំ complex comment ហើយសូមជួយ like ដើម្បីឲ្យខ្ញុំដឹងថាតើ ថាធ្វើបែបនេះគឺជាការជាការល្អឬក៏អត់បើសិនខ្ញុំឃើញឡាយច្រើនខ្ញុំគិតថាច្បាស់ជាពេញចិត្តចំពោះមេរៀននេះហើយនឹងចង់ឲ្យខ្ញុំធ្វើបន្ថែមទៀតអរគុណជំរាបលាហើយចំណងជើងគឺ Villagers <small> Protest Against Demdriel បន្តែខ្ញុំអត់បប្រឆាំងចំណងជើងទេហើយបើអ្នកចង់អ្នកអត់បានឃើញចំណងជើងនេះអាចទៅមើលភៀកទី51វិញណាព្រោះភៀកទី51ខ្ញុំបបប្រឆាំងចំណងជើងហើយនឹងពាក្យមួយចំនួននៅក្នុងហ្នឹងអូខេអញ្ចឹង យើងចាប់ផ្ដើមមើលពាក្យតែម្ដងនៅក្នុងហ្នឹងអឺពាក្យថ្មីមានខ្លះខ្លះដែរគឺពាក្យទី1គឺពាក្យ go online go online បកប្រែថាចេញតាមអ៊ីនធឺណិតណា go online ជាកិយស័ព្ទបកប្រែថាចេញតាមអ៊ីនធឺណិតឬក៏ត្រូវបានគេយកទៅដាក់ក្នុងអ៊ីនធឺណិត go online នៅក្នុងប្រយោគយើងដាក់ when online មានថាអតីតកាលរបស់ go គឺ when អញ្ចឹងមានថាចេញតាមអ៊ីនធឺណិត last late last month កាលពី ចុងចុងខែមុនអញ្ចឹងទៅ late last month ជា adverb ណា late last month បប្ផែថាចុងខែមុន last month បប្ផែថាខែមុនណា last month បប្ផែថាខែមុនដល់ពេល late last month បប្ផែថាចុងខែមុនចុងអាទិត្យមុន last week គឺចុងអាទិត្យមុន late last week ឃើញណាអូខេយើងចេះពាក្យ late មួយបប្ផែថាចុងណា late last week បប្ផែអឺ late last month បប្ផែថាចុងខែមុន l ิ c a l คือ local แปลคือ adjective แปถ้าขนมสอกหรือก็เนื้อหมูท่านโอเคจังหรือคือ local authority หรือก็ local product แปลภาษาภาษาขนมสลก local agency แต่โอเคจัง local แปถ้าขนมสลกหรือก็เนื้อหมูถ่านโอ้ทอน local authority local authority local authority แปลถ้าอัาญาโทหมูหลดถ่านนะ អាជ្ញាធរមូលដ្ឋាន restrict restrict ជា verb បកប្រែថារឹតបន្តឹងឬក៏ធ្វើឲ្យធ្វើឲ្យតឹងរឹងឬក៏រឹតបិទអពមថារឹតបិទសិទ្ធិសេរីភាពគេហៅ restrict រឹតបិទការនាំចូលឬក៏រឹតបិទនៅអាការលួចប្លន់អីចឹងទៅអូខេចឹងរឹតបិទ restrict uh, freedom ជំនាមបកប្រែថាសេរីភាព freedom movement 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 ជំនាមបកប្រែថាចលនាឬក៏ការធ្វើដំណើរចលនាឬក៏ការធ្វើដំណើរអាចចលនាអំ মানে ថាមនុស្សចូលរួមជាក្រុមហើយធ្វើចលនាអីមួយឬធ្វើសកម្មភាពអីមួយដើម្បីផ្លាស់ប្ដូរអីមួយឬក៏ដើម្បីអីមួយឲ្យមួយកាលឡើងគេហៅចលនាគេហៅ movement អឺពាក្យភាសាផ្លូវការណាប៉ុន្តែបើសិនជាយើងធ្វើដំណើរទៅមកអឺ អានឹងមនុស្សធ្វើដំណើរទៅមកហើយការធ្វើដំណើរទាំងអស់ហ្នឹងគេហៅ movement ណាការផ្លាស់ប្ដូរទៅឬក៏ធ្វើចលនាទៅមកឥឡូវឧទាហរណ៍ថាយើងធ្វើដំណើរអញ្ចឹងគេសួរថាងចុះគេចង់ដឹងអំពី schedule របស់ឡានទៅមកអំពីសៀមាបគុំពីបាត់ដងអាហ្នឹងគេ want to know the car movement schedule អញ្ចឹងវាការវិភាគក្នុងការធ្វើចរាចរឬក៏ធ្វើដំណើរទៅមករបស់របស់ឡានអីចឹងទៅ street thread ពាក្យជា verb បកប្រែសម្លត់ឬកុំរៀបកំកំហែង thread and the thread សម្លត់ឬកុំរៀបកំហែងអូខេតោះយើងចូលអត្ថបទតែម្ដងងាយស្រួលទេក្នុងនេះប្រធានគឺ let let ស្រីនាងអាក្យศัพท์បកប្រែថានយាយនយាយថាអ្វីដែលគាត់នយាយទាំងអស់ខាងក្រោមនឹងគឺជាកម្មបတ်អូខេចឹងអ្វីដែលគាត់និយាយខាងក្រោមគឺជាកម្មបတ် អញ្ចឹងយើងចាប់ប្រាំបបប្រែទាំងអស់គ្នាយើងស្គាល់ប្រធានធំយើងស្គាល់កិច្ចការសពធំហើយនឹងយើងស្គាល់កម្មបត្តិទាំងអស់ហើយអញ្ចឹងយើងចាប់ប្រាំបបប្រែទាំងអស់គ្នាអញ្ចឹងលេតស្រីនាងអា19 from អាស្រែកូវីលីចអញ្ចឹងលេតស្រីនាងតាប៉ុតលេតស្រីនាងបាននិយាយថា អាពាក្យប្រយោគរបស់វាណាអាដកព័ត៌មានបន្ថែមចេញអាទាំងនេះគឺហៅព័ត៌មានបន្ថែមអញ្ចឹងបើសិនជាបកប្រែហាងเลดស្រីនាងបានន័យថាក៏បានតែម្ដងមិនបាច់និយាយព័ត៌មានបន្ថែមទេប៉ុន្តែនៅក្នុងនេះគឺចង់បន្ថែមព័ត៌មានទៅលើប្រធានហ្នឹងដើម្បីឲ្យប្រធានហ្នឹងដឹងថាអ្នកណាគេជាเลดស្រីនាងអូខេអញ្ចឹងเลดស្រីនាង19 from เลดស្រីនាងខ្ញុំអូថាកញ្ញាចុះដោយសារតែអាយុ19ឆ្នាំប្រហែលជាមិនទាន់មានគូសាទេខ្ញុំហៅកញ្ញាអញ្ចឹងកញ្ញាเลดស្រីនាង ដែលមានអាយុ19ឆ្នាំ from Sraiko village មកពីភូមិស្រែកោណែមកពីភូមិស្រែកោសេតបាននយេថា said that បាននយេថា after the dam when online បន្ទាប់ពីអត់ទៅបន្ទាប់ពី the dam បប្រែថាទំនប់វារីកេសនី when online មកពីពូក go online ปัตบีเวรีเวรีค <ent> ิสบานเจงตามอินเทอร์เน็ตนะ go online เจงตามอินเทอร์เน็ตเลดลาสมันกาปีกาปีจงขายมุนเลดลาสมันบอกจงขายมุน local authority start restricting อาณาโทมูลฐาน local authority บอกเพอาณาโมูลฐาน start restricting បានចាប់ផ្ដើម start បម្រើចាប់ផ្ដើមបានចាប់ផ្ដើម restricting ប្រត់បន្ទាំង people freedom អំពីរឹតបន្ទាំងទៅលើសេរីភាពរបស់ប្រជាពលរដ្ឋឬក៏សេរីភាពរបស់ប្រជាជន of movement ក I mean, ្នុងការធ្វើដំណើរទៅមកមានន័យថាគេអត់សូវឲ្យទៅដំណើរទៅមកអរទេធ្វើដំណើរទៅមកគេស៊ូនំច្រើនធ្វើដំណើរទៅមកគេអឺគេហាមខ្វាត់ឬក៏គេសម្លុតអីចឹងគេហៅ restrict the people freedom of movement and be can sweating ហើយចាប់ដើម sweating បបេះហើយចាប់ដើមអឺគំរាមកំហែងណា and begin begin បងពាក្យ begin បបេះចាប់ដើម things ប្រែកុំរៀងកំហែង people อ่าហើយចាប់ដល់កុំរៀងកំហែងឬក៏សំឡុតប្រជាជន to leave ស្រៃកោដើម្បីឲ្យចាក់ចែងពីស្រៃកោ and ក្បាលរមាស village ដើម្បីឲ្យចាក់ចែងពីភូមិស្រៃកោនិងភូមិក្បាលរមាសអូខេតោះជាងតើអ ઠવા តមួយទៀតអឺមវិញជាងនេះដើមបន្តិចអញ្ចឹង โอเคអញ្ចឹងនេះជាអត្ថបទថ្មីអញ្ចឹងយើងរៀនពាក្យសិនមុនយើងចាប់ដើមអឺពាក្យទី1គឺពាក្យអឺ reason reason បកប្រែថាមូលហេតុឬក៏ហេតុផលឬក៏សេចក្តីសំអាងអញ្ចឹងណាចូលបា reason ជាកិយស័ព្ទ reason ជាកិយស័ព្ទបកប្រែថាឲ្យមូលហេតុឬអះអាងថាឬក៏អញ្ចឹងណា reason អញ្ចឹង reason មិនតែជានាមទាំងអស់ទេគឺបកប្រែជាកិយស័ព្ទផងដែរ motivate motivate បកប្រែថាធម្មតាយើងដឹងថាពាក្យ motivate បកប្រែលើកទឹកចិត្តមិនទេប៉ុន្តែ motivate ក៏បកប្រែថ so so ាជ so so ំរុញឲ្យឬក៏បំដាលឲ្យអូខេអឺកដែស្រឡាញ់របស់អ្នកជំរុញឲ្យខ្ញុំធ្វើកិច្ចការគ្រប់យ៉ាងអាហ្នឹងគេហៅថា motivate ឬក៏អឺអំពើរបរអំពើល្អរបស់អ្នកបំដាលឲ្យខ្ញុំធ្លាក់ក្នុងអន្ទងស្នេហ៍ឧទាហរណ៍អ៊ីចឹងណាអញ្ចឹង motivate បកប្រែថាជំរុញបំដាលឲ្យឬក៏លើកទឹកចិត្ត you I, I need to motivate you to go to to the the, the match and ខ្ញុំត្រូវការតែគូតែលើកទឹកចិត្តនែឯងឲ្យចូលប្រកួតណាអញ្ចឹង motivate ជាកិយស័ព្ទ leave leave បកប្រែថាចាក់ចេញឬក៏ចេញទៅឬក៏បន្សល់ទុកនៅអូខេភាគច្រើនយើងធ្លាប់ដឹងតែពាក្យចាក់ចេញឬក៏ចេញទៅបន្សល់ទុកនៅមិនស្ូវទេណាធោះនេះធ្លាប់ឃើញចម្រៀងមួយដែលច្រៀងថា you leave me alone ណាអូខេ គឺអ្នកຕົកឲ្យខ្ញុំនៅម្នាក់ឯងមានថាអ្នកបន្សល់ទុកឲ្យខ្ញុំនៅម្នាក់ឯងឥឡូវប៉ុនអំទូកប៉ុនអំទូកមនុស្សច្រើនគ្រឹកគ្រកក្រែកអញ្ចឹងអឺប៉ុនអំទូកបញ្ចប់ទៅដោយបន្សល់ទុកនៅសំរាមយ៉ាងគោឬក៏យ៉ាងញីរញ៉ៃអញ្ចឹងទៅឧទរណាអូខេអញ្ចឹងពាក្យ leave បើប្រែថាបន្សល់ទុកនៅបន្សល់ទុកនៅកាជឿចាប់អញ្ចឹងទៅ spread spread ជាកិយស័ព្ទបើប្រែថាបំបែកឬក៏ញែកឬក៏ ធ្វើឲ្យ <jusane> ប right? okay? uh <aeroslide> well, anyway, ែកបាក់អូខេអញ្ចឹង separate បបេថាបំបែកឬក៏ធ្វើឲ្យញែកឬក៏ធ្វើឲ្យបែកបាក់សំបីតាយើងឈប់ធ្វើការនៅកន្លែងធ្វើការរបស់យើងគេហៅ separate ដែរមានន័យថាយើងឈប់ជាអ្នកសម្មានសម្ព័ន្ធជាមួយគ្នាហើយមានសម្ព័ន្ធជាមួយគ្នាមានន័យថាមានន័យថាយើងមានការប្រំព្រៀងគ្នាសំខាន់ធ្វើកិច្ចការអីមួយហ្នឹងគេហៅយើងមានសម្ព័ន្ធជាមួយគ្នា cost cost បបេថាបង្កឲ្យយល់ណា cost របស់កសិកម្មបបេថាបង្កឲ្យឲ្យធ្វើឲ្យឬក៏បំដាលឲ្យ អបមកថាការទ no ្វេប្រហេរបស់អ្នកបង្កឲ្យមានគ្រោះថ្នាក់ដល់អ្នកដទៃអញ្ចឹង يون ิคលិកឆេន cause uh uh the accident to others for example អូខេអញ្ចឹង cause identity identity បប្រាយអត្តសញ្ញាណឬក៏លក្ខណៈសម្គាល់ណា identity បប្រាយជំនាមបប្រាយថាអត្តសញ្ញាណឬក៏លក្ខណៈសម្គាល់ culture culture បប្រាយថាការវប្បធម៌វប្បធម៌នឹងមានន័យថាម៉េច ម <chat tuo city> you know, ានត <serpentine> <sl..."> <like Gal> <ese> okay. ែអវ័យដែលយើងរៀនពីពុកម្ដាយយើងថាធ្វើអ៊ីចេះត្រូវធ្វើអ៊ីចោះល្អធ្វើអ៊ីចឹងសំរម្យធ្វើអ៊ីចឹងមិនសំរម្យធ្វើអ៊ីចឹងគួរមិនស្រីយ៉ាងមិនគួរអាហ្នឹងគេហៅថាวัปปะបធរនេះ culture tradition tradition បកប្រែថាប្រពៃណីប្រពៃណីពីប្រពៃយមិធាអូល្អល្អាស់គួរឲ្យពេញចិត្តគួរឲ្យស្កតស្អាតហ្នឹងហៅប្រពៃយើងប្រពៃណីបកប្រែថា tradition in english face បកប្រែថាប្រឈមមុខឬក៏ជួបអូខេខ្ញុំជួបការលម្អាង i face the challenge i face the difficulty okay ខ្ញុំជួបមេរបស់ខ្ញុំ i face my my uh my my boss អញ្ចឹង face ជាកិរិយាសព្ទបកប្រែថាប្រឈមមុខឬក៏ឬក៏ជួបអូខេពាក្យមួយទៀតគឺពាក្យ major and major ដូចគ្រាប់រៀននៅសាលាគេហៅ major ហ្នឹងណា major អាហ្នឹងជានាមបកប្រែថាមេឬក៏ប្រធានអញ្ចឹងប្រធានណាអញ្ចឹងណាប៉ុន្តែនៅក្នុងនេះបកប្រែជា adjective បកប្រែថាធំឬក៏ធំធំឬក៏សំខាន់សំខាន់ក្នុងប្រយោគយើងបកប្រែពាក្យពី2គឺធំធំឬក៏សំខាន់សំខាន់ โอเคតោះយើងចាប់ដើមមើលអត្ថបទតែម្ដងអូខេអញ្ចឹងអត្ថបទនេះប្រធានរបស់វាគឺ she ហើយកិរិយាសព្ទរបស់វាគឺ said she said ហើយអាចទាំងអស់ក្រៅទៅ she said នឹងគឺជាកម្មប័តរបស់វាអញ្ចឹងណាអញ្ចឹងបើសិនដល់ពេលយើងបកប្រែយើងបកប្រែ she said បានបកប្រែថានាងបាននិយាយថា This is the reason motivating them not to leave their village អូខេ this is បកប្រែថានេះជា the reason មូលហេតុ motivating them ជំរុញឲ okay. okay. ្យព okay. ួកគេអញ្ចឹងហ្នឹងណាជំរុញឲ្យពួកគេឬក៏បណ្ដាលឲ្យពួកគេ not to leave their village មិនចាកចេញពីភូមិរបស់ពួកគេអូខេអញ្ចឹងអ្វីដែលគាត់និយាយទៀតដែរ if we relocate អូខេ if we relocate បើសិនជាយើងផ្លាស់ទីលំនៅ to the non flooded area ទៅកੰងតម្បន់ដែលមិនលិចទឹក from the flooded area uh uh the conlain dairy tuc it will separate our families it will separate our families meneta via nung tveu aoy kruosa jeung baik bak knie rur kro via nung bambaik kruosa robos jeung and will cause us hai nung bandal aoy puok jeung to lose property bat bang neu troap sombat lose time lose lose time បាត់បង់នៅពេលវេលា lose identity បាត់បង់នៅអត្តសញ្ញាណឬកលក្ខណៈសម្គាល់របស់ពួកយើង lose culture បាត់បង់នៅវប្បធម៌ and tradition និងបាត់បង់នៅប្រពៃណីរបស់ពួកយើង and we might be face ហើយពួកយើងនឹងអាច we might be យើងនឹងអាច face ប្រឈមមុខ with major problem ប្រឈមមុខនឹងបញ្ហាបញ្ហាធំធំឬក៏បញ្ហាសំខាន់សំខាន់ ជាច្រើនមានអេសនេះប្រ블មមានអេសអញ្ចឹងបញ្ហាសំខាន់សំខាន់ជាច្រើនឬក៏ lain នេះបបែកយើងអាចនឹងជួបបញ្ហាសំខាន់សំខាន់ជាច្រើនអីចឹងទៅអូខេអូខេអរគុណច្រើនយើងចាប់ព្រមនឹងហើយសង្ឃឹមថាអ្នកខ្ញុំទទួលបាននៅជំនិតដឹងថ្មីឬក៏ព័ត៌មានថ្មីជម្រាបលាសុកសុខបានគុំភ្លេចជួយ like ហើយនឹងជួយ comment អរគុណច្រើនបាយបាយហើយថ្ងៃនេះយើងទៅ តើមើលជាមួយគ្នានឹងការចុចចែកគ្នាឬក៏ការចោទគ្នាទៅវិញទៅមករវាងរុស្ស៊ីនិងអាមេរិកទាក់ទងនឹងអឺការលូកដៃរឿងបោះឆ្នោតប្រធានប្តីកន្លងទៅនេះអូខេហើយនិជអត្បတ်បោកប្រែទាំងមុននឹងចាប់ដាំបោកប្រែយើងនឹងគ្នារៀនពាក្យជាមួយគ្នាសិនអមអូខេអញ្ចឹងពាក្យទី1ដែលយើងត្រូវរៀនគឺពាក្យ deny អានឃើញ deny អញ្ចឹងណាប្រហែលអានថា deny បោកប្រែថាបដិសេត add kem គ្រប់អានបញ្ហាពីមេរៀនមុនមុនហើយ deny បបែរថាបដិសេធ interfere interfere ជាក َيْ យាស័តអានថា interfere បបែរថាជ្រៀតជ្រែកឬក៏លុកដៃឬក៏បង្បង្អឹ interfere ជ្រៀតជ្រែកលុកដៃឬក៏បង្បង្អឹដល់ពេលជានាមវិញ interference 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 បបែរថាការជ្រៀតជ្រែកឬក៏ការបង្អឹឬក៏ការលុកដៃយេ interference interference เอทอ่าเอทជទតងអនហិបធ្លាប់បកប្រែថាជំនួយណែជំនួយតាប់ត្រូវហើយបកប្រែថាជំនួយអឺប៉ុន្តែអេតក៏បកប្រែបានថាជំនួយការផងដែរជំនួយការដោយ assistant អញ្ចឹងណាអេតណែ former aid បកប្រែថាជំនាមអតីតជំនួយការណែអញ្ចឹងអតីតជំនួយការឬក៏អតីតជំនួយការខ្មែរយើងពាក្យអតីតនិងពាក្យអតីតគឺយើងអានអ្នកខ្លះអានអតីតអ្នកខ្លះអានអតីតទេ ចឹង former 8ជំនួយការអតីតជំនួយការ charge charge បបិយថាចោតប្រកັນក្នុងអតិនៃនេះឆាជមានន័យត្រើនបញ្ចូលភ្លើងទូសັບក៏ឆាជអីចឹងទៅគិតលុយក៏ឆាជអីអីចឹងទៅ insist insist បបិយថាអះអាងឬក៏បបិយថាតោទូចអះអាងថាយ៉ាងម៉េចឬក៏តោទូចថាយ៉ាងម៉េចឬក៏តោទូចទៀមទីអីអញ្ចឹង insist presidential election presidential election បកប្រែថាការបោះឆ្នោតរើសជ្រើសរើសប្រធានាធិបតីណាការបោះឆ្នោតជ្រើសរើសប្រធានាធិបតី presidential election campaign and a campaign campaign ជានាមបកប្រែថាយុទ្ធនាការឬក៏ការឃោសនាបញ្ចុះបញ្ចោលណា campaign បកប្រែថាយុទ្ធនាការឬក៏ការឃោសនាបញ្ចុះបញ្ចោលចេះបកិយាស័ព្ទបកប្រែលុបតាលុបតា កិច្ចយិស័ពបបរែចឹងណាកិច្ចយិស័ពបបរែថាយុទ្ធនាការឬក៏ឃោសនាបញ្ចុះបញ្ជូលខាងក្រៅលោកផ្កាចេញណា campaign ដូចជា election campaign មានថាការឃោសនាបោះឆ្នោតអូខេ election campaign ការឃោសនាបោះឆ្នោត investigation investigation ជានាមបបរែថាការស៊ើបអង្កេតដែលជាកិច្ចយិស័ពបបរែថា investigate ថា investigate key ศัพท์ថា investigate ប៉ុន្តែជានាម investigation effort effort បប rain ថាកិច្ចខិតខំប្រឹងប្រែងឬក៏ការខិតខំប្រឹងប្រែង effort ជាទូទៅអ្នករៀនអង់គ្លេសអាចច្រឡំពាក្យ effort និងពាក្យ afford ណា afford មានថាលទ្ធភាព effort បប rain ថាកិច្ចខិតខំប្រឹងប្រែងណាខុសគ្នាអូខេយើងអាចចាប់ពាក្យហើយយើងចាប់ដើមរៀនបប អ ઠવા តតែម្ដងហើយអរគុណអ្នកទាំងអស់គ្នាសូមកុំភ្លេចជួយ like បើសិនអ្នកទាំងអស់គ្នាគិតថាមេរៀននេះខ្ញុំគូតែធ្វើមេរៀននេះច្រើនជាងនឹងហើយសូម comment ដើម្បីឲ្យខ្ញុំដឹងថាតើអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចចំពោះមេរៀននឹងផងអរគុណច្រើនដែលបានសិក្សាភាសាអង់គ្លេសជាមួយខ្ញុំសុជាតិខ្ញុំសប្បាយចិត្តមែនតើអ្នកទាំងអស់គ្នាសិក្សាជាមួយខ្ញុំអរគុណ Russia deny vote interference is former Trump eight charge ជ <speaking> ារម <worldwide> ឺសិនតើត right. ើមួយណាជាប right. ្រ <sweatsces> ធ nah, ានមួយ um. ណាជាកិយាសព្ទធំនៅក្នុងប្រយោគទី1នេះ <sein -2> <management> Russia គឺជាប្រធាន Deny គឺជាកិយាសព្ទ Vote interference គឺជាគឺជាកម្មបတ်អញ្ចឹង Deny បើប្រែថាបដិសេធហើយ interference បើប្រែថាការលុកដ ਾਇ អឺមឬក៏ការជ្រៀតជ្រែកអញ្ចឹងយើងបបដល់អ្នកនគ្នា Russia deny ប្រទេសរុស្ស៊ីបានបដិសេធឬក៏រដ្ឋាភិបាលរុស្ស៊ីបានបដិសេធ avoid interference អឺចំពោះរឿងជ្រៀតជ្រែកទៅលើរឿងបោះឆ្នោតឬក៏ចំពោះការជ្រៀតជ្រែកទៅលើរឿងបោះឆ្នោតឬការជ្រៀតជ្រែកទៅលើរឿងសន្លឹកឆ្នោត is former Trump aide គណៈពេលដែល is បបែកថាគណៈពេលដែល former Trump aide ឯងបបែកជំនួយការមែនថាជំនួយការអតីតអតីត ជំនួយការរបស់ត្រាំត្រូវបានកេចោតប្រប្រកាន់អូខេអញ្ចឹងនៅខណៈដែលអតីតកជំនួយការរបស់ឡុកត្រាំត្រូវបានកេចោតប្រកាន់អូខេយើងចាប់អំឡុងជើងយើងចូលទៅក្នុងអតបတ်តែម្ដងយើងមើលអញ្ចឹងមូស្គូជាប្រធានអតបတ်ទី2 insist ជាកិយាសព្ទឲ្យ Avai the court insists avai the court euh tiem ti riku avai the court ah ang hang kraoy ning keu che kamabot engchang yeung bok prae tngor khnie Musku insists yesterday there is no evident it interfere euh in the 2016 US presidential election engchang ti krong Musku ti krong Musku ban ah ang tha riku to tuich tha ការពីម្សិលក្បបានអានឬក៏ទៅទូចការពីម្សិលមែនថា there is no evidence មិនមានភស្តុតាង it interfere it នឹងកូរ៉េឬក៏រុស្ស៊ីណាថារុស្ស៊ីបានជ្រៀតជ្រែក in the 2016 US presidential election ចម្ពោះអឺចម្ពោះអឺការបោះឆ្នោតប្រធានាធិបតីជ្រើសរើសប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំ2016នោះទេ after 3 8 to Donald Trump campaign were charged as part of the investigation into Russian effort to influence the vote បន្ទាប់ពីអាប់ថាបប្រែថាបន្ទាប់ពី38ជំនួយការ38 to Donald Trump uh 8 to Donald Trump និយាយថាជំនួយការរបស់លោក Donald Trump អញ្ចឹង after 38 to Donald Trump campaign uh បន្ទាប់ពីជំនួយការ3រូប របស់អណ័យអឺការខូសនាអឺរោគសញ្ញាឆ្នោតរបស់ដូណាល់ត្រាំ were charged were charged ត្រូវបានគេចោទប្រកាន់ as part of as part of ជាផ្នែកនៃ an investigation នៃការស៊ើបអង្កេតមួយ into into ចម្ពោះ Russian effort ចម្ពោះកិច្ចខិតខំប្រឹងប្រែងឬក៏ទង្វើរបស់រុស្ស៊ី campaign program program របស់រុស្សីឬក៏ tongue war របស់រុស្សី to influence the vote ដើម្បីឲ្យមានអធិពលទៅលើការបោះឆ្នោតឬក៏ទៅលើសัญลักษณ์ឆ្នោតអូខេអូខេយើងចូលដល់អបដ្ឋទី2អាចំណងជើងដដែលអញ្ចឹង X campaign chairman poll manna manaford អូខេអញ្ចឹងយើងបកប្រែពាក្យសិន X X នឹងគឺជា prefix ណាជា prefix គេហៅបបបទ បបរែថាមុនឬក៏អតីតៈឬក៏អតីតអូខេដូចជា ex girlfriend សង្សារចាស់ ex boyfriend សង្សារចាស់ដែរប្រុសប៉ុន្តែ ex ex boss ແມ່ចាស់អតីតແມ່អ៊ីចឹងណាអូខេ ex chairman បបរែថាអតីតប្រប្រធានអូខេ appear appear ជា verb បបរែជាកិយាសព្ទបបរែថាលេចមុខចេញមុខឬក៏បង្ហាញខ្លួន ប earth... ាត tutaj... <cowa> ់មុខជ Receb... ួរ yani. ហ្ន <ến> cause... yani cause... story... ឹងដ <generally> Gun... ែរឃើញស្រាប់តែលិចមុខមកហូបបាយជុំគ្នាហ្នឹងគេហៅថាលិចមុខអត់ដែរឃើញស្រាប់តែស្អែកឡើយទៅទៅតាឡាកាលិចមុខនៅតាឡាកាហ្នឹងគេហៅលិចមុខឬក៏ចេញចេញមុខឬក៏បង្ហាញខ្លួនខោតខោតបបរិថាតាឡាកាភ្លីតភ្លីតបបរិថានិយាយឬក៏ឆ្លើយឬក៏បង្ហាញហ៎ហ្គីលហ្គីលជា adjective បបរិថាខុសឬក៏ដែរបានធ្វើធ្វើខុសហ្គីលធីអូហ្គីលធី conspiracy conspiracy បបរែថាការគប់គិតឬក៏ការនៅពីក្រោយខ្នង against against ជា preposition បបរែថាផ្ទុយនឹងឬក៏ប្រឆាំងនឹងឬក៏ជំទាស់នឹងឧទាហរណ៍ថា charge against ចោតប្រក annt ប្រឆាំងនឹងអ្នកណាម្នាក់អីចឹងទៅ l u d r l u d r บอปลทาก่ย์ซับบอปลทาเลี้ยงลุยกหรือกบันล้อมลุยอ o h ชบับใครบัลอมลุยชบับอะไรจะลุยเยฉบับอลุยสอบชบับจังนะหายท้ l o u d r เจก่ยับ indictment indictment บอปลทาปีรถพีบ p r o บอปลาทางการสืบ,สบ yeah. อ,อังเกตโดยจบ investigation ได้นะให้กยาซับ investigate มาหนง p r o ได้ u n s e a l u n s e a l บางจำหอหรือกาบ่ ឲ្យគេឃើញណាបើកចំហឬក៏បោឲ្យឃើញអានសៀលអូខេតោះយើងចាប់ដើមបកប្រែអញ្ចឹងយើងមើលប្រធានសិនតើមួយណាជាប្រធានធំខ្ញុំបានមើលហើយគឺពីនេះដល់នេះគឺប្រធានធំហើយកិច្ចយាស័ព្ទគឺអេភីអឺអញ្ចឹងគឺមានតែប្រធានក្នុងកិច្ចយាស័ព្ទអូខេយើងចាប់ដើមបកប្រែអញ្ចឹង এক্স campaign chairman Mr Paul Manafort អញ្ចឹងអឺអិចអតីតប្រធានអឺអតីតប្រធានផ្នែកអឺខូសនាការអូខេអិច campaign chairman chairman នឹងបបិយថាប្រធានណាអឺ campaign នឹងបបិយថាខូសនាអញ្ចឹងអិចអតីតអញ្ចឹងអតីតអូខេអតីតមុនប្រធានខូសនាការលោក Paul Manyford and another នឹង former Trump aide ហើយនឹង អតីតអ្នកជំនួយការរបស់លោកត្រាំមួយរូបទៀតអភីបានបង្ហាញមុខ in court នៅក្នុងតឡការ on monday កាលពីថ្ងៃច័ន្ទ pleading not guilty ដោយនិយាយថាមិនមានកំហុសអ្វីទេ to conspiracy ឬក៏មិនមានកំហុសឬក៏មិនបានប្រព្រឹត្តខុស not not guilty to conspiracy ចំពោះការខុបខិត against the united state ការខົບខិតប្រឆាំងជាមួយនឹងសារដ្ឋអាមេរិក money laundering អឺការលាងលុយកខ្វក់ and several other charge ហ okay. ើយនឹងអឺការចោទប្រកាន់ផ្សេងផ្សេងទៀតជាច្រើនអញ្ចឹងការចោទប្រកាន់ផ្សេងផ្សេងទៀតជាជាច្រើន after indictment in the Russia probe អឺបន្ទ <imas> ាប <lymphununaries> ់ពីពីរដ្ឋាភិបាលនៅក្នុងការសើបអង្កេតរបស់ប្រទេសរុស្ស៊ី were unseal <uits> ត្រូវបានបក អឺបាក់ចំហឬក៏ត្រូវបានបងបងហាញអូខេយើងចប់ត្រឹមហ្នឹងអរគុណច្រើនសង្ឃឹមថាបងប្អូនទទួលបានព័ត៌មានថ្មីហើយនឹងទទួលបានចំណេះដឹងថ្មីភាសាអង់គ្លេសអរគុណច្រើនជំរាបលាបាយបាយហើយថ្ងៃនេះយើងទៅប្រទេសវៀតណាមជាមួយខ្ញុំសុជាតិអាតេតងនឹងការប្រជុំ Epic នៅទីក្រុងដាណាងហើយនេះគឺជាអត្តបត្របកប្រែហើយដោយឆ្លល់ដងចឹងមិននឹងចាប់ដឹងបកប្រែយើងរៀនពាកសិនណាអូខេ អញ្ចឹងអរគុណដល់អ្នកនរគ្នាដែលបានចុច like ដែលបាន comment ហើយអឺធានសុបាយចិត្តណានៅពេលដែលឃើញ like ឃើញ comment ច្រើនហើយជាពិសេសគឺ appreciation មានថាការពេញចិត្តທາງមេរៀននឹងល្អគឺជាអ្វីដែលខ្ញុំសុបាយចិត្តអូខេតោះយើងចាប់បណ្ដឹងរៀនបបប្រែពាក្យមុនសិនពាក្យកូនលឹះមួយចំនួន host បបប្រែថាម្ចាស់ផ្ទះអូខេ host បបប្រែថាម្ចាស់ផ្ទះឬក៏អ្នករៀបចំណា host ម្ចាស់ផ្ទះឬក៏អ្នករៀបចំអញ្ចឹងជាកិរិយាសព្ទបបប្រែថា តុលភ្ញៀវឬក៏រៀបចំអា host ហ្នឹងអញ្ចឹងឧទាហរណ៍ថាយើងរៀបចំកិច្ចប្រជុំបាល់ទាត់នៅស្រុកខ្មែរអញ្ចឹងស្រុកខ្មែរជាអ្នករៀបចំអញ្ចឹងគេហៅ hosting country អញ្ចឹង host គឺជាអ្នករៀបចំយើងមានការប្រជុំអាស៊ាននៅភ្និញអញ្ចឹងអា host ហ្នឹងយើងជា host មានន័យថាយើងជាអ្នកដែលរៀបចំការប្រជុំហ្នឹងអូខេអូខេអញ្ចឹងជាកិរិយាស័ព្ទប៉ុបតុលភ្ញៀវឬក៏រៀបរៀបចំ host ឥឡូវអញ្ចឹងនៅកន្លែងធ្វើការយើង យើងមានភៀវមកលេងយើងមានភៀវមកមកដើរមើលកន្លែងធ្វើការយើងអញ្ចឹងយើងនំភៀវដើរយើងគឺជា host ណាអូខេ summit and submit submit បកប្រែថាជានាមបកប្រែថាកិច្ចប្រជុំកំពូលឬក៏ជំនួបកំកំពូលអូខេអញ្ចឹងអាដូចជាពាក្យ summit គេប្រើសម្រាប់ការប្រជុំធំធំ បើពាក្យកម្ពូលមកវាធំហៃឧទាហរណ៍ដូចជាប្រធាននីតិប្បញ្ញត្តិនៃប្រទេសមួយៗគេមកជួបជុំគ្នាប្រជុំរឿងអីមួយអាហ្នឹងគេហៅថាសัมមីតហើយឧទាហរណ៍ថាអាមេដឹកនាំរបស់អាអាស៊ានមកជួបជុំគ្នាប្រជុំពីរឿងអីមួយអាហ្នឹងគេហៅថាសัมមីតដែរអូខេអញ្ចឹងពាក្យប្រជុំមានច្រើនមានសัมមីតសัมមីតមានអាសេម ্বল អាសេម ্বল ដូចពាក្យអាសេមលីអូអាសអត់នេះប្រហែលអត់ដឹងពីសភាបកប្រែថាប្រជុំណា sophia okay អញ្ចឹង piece conference ក៏ប្រជុំ meeting ក៏ប្រជុំអីយ៉ាងទៅមានច្រើន okay ប៉ុន្តែវាទៅតាមកម្រិតរបស់វាទៅតាមកម្រិតណាប្រជុំធំកំពូលឬក៏ប្រជុំ sophia ឬក៏អីគេប្រាប់គេទៅតាមហ្នឹង incoming days incoming days ជាគុណន័យរបស់ប្រែថាក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខដែលនឹងមកដល់ក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខនឹងមកដល់ជូនក្នុងអាទិត្យខាងមុខនេះគេថា incoming week ប្រយាយ អាប្រហែលថ្ងៃខាងមុខឬកាលពីអតីតខាងមុខហ្នឹងទោះបីវាមិនិច្ចវាថើតែមកដែរអញ្ចឹងគេប្រា ਇncoming day ឬក៏ incoming week ឬ incoming year ខ្ញុំនឹងរៀបការនៅក្នុងឆ្នាំក្រោយ I am going to get married in coming year ខ្ញុំនឹងរៀបការនៅឆ្នាំក្រោយនឹងឯង bolster bolster ជាកិយស័ព្ទបកប្រែថាគ្រប់គ្រងឬក៏ពង្រឹង bolster គ្រប់គ្រងឬក៏ពងពង្រឹង international stature international structure ប្រជានียมគឺមានន័យថាគេឈ្មោះជាអន្តរជាតិឬកិត្តយុវជាអន្តរជាតិអានេះរឿងនេះគឺជារឿងរបស់វៀតណាមក៏ប៉ុន្តែស្ដារកិត្តយុវជាអន្តរជាតិដែរព្រោះអីវៀតណាមធ្លាប់មានគេឈ្មោះມັນល្អជាច្រើននៅក្នុងឆាកអន្តរជាតិឥឡូវនេះគឺជាវៀតណាមក៏ចាប់ដាក់ស្ដារកិត្តយុវរបស់គេ crack down crack down ជានាមបកប្រែថាការវាយប្រហារឬក៏ការកំចាត់អានឹងជានាមណាតែបើសិនជាគេយศัพท์វិញ crack down បកប្រែថាវាយប្រហារឬក៏កំចាត់ឬក៏ចាត់វិធានការ get off get off បប្រែតតែជៀសវាងការដាក់ទណ្ឌកម្មតែប៉ុន្តែ get off មានន័យច្រើនណាស់ចុះពីឡានក៏ get off រីយ៉ាងម៉េចយ៉ាងម៉េចទៀតច្រើនណាស់ប៉ុន្តែឥឡូវខ្ញុំលើកយកអត្ថន័យនេះគឺបប្រែតថាជៀសវាងការដាក់ទណ្ឌកម្ម unfortunately unfortunately ជាគុណកិយាបប្រែតថាគួរឲ្យសោកស្ដាយឬក៏ជាសំឡាងអាក្រក់អមថាំងគេមករោជួបយើងយើងអត់នៅហ៎អញ្ចឹងបងប្អូនយើងប្រាប់ថាគួរឲ្យសោកស្ដាយដែរតែក៏អត់នៅអូខេអញ្ចឹង unfortunately preparation preparation ត្រៀមលក្ខណៈឬក៏ការរៀបរៀបចំជានាមណា arrival arrival បបដែរថាការមកដល់អ្នកឆ្លប់ជីចិនហោះឬក៏នេះឬទៅបលៀនជីចិនហោះដាក់អពលិជ្ជទៅបេនឡានដូចហ្នឹងណាអាកន្លែងគេមកដល់កន្លែងណាគេមកដល់គេមកគេចុះចុបកន្លែងណាគេហៅ arrival ណាអូខេកន្លែងដែលយើងត្រូវចេញទៅគេហៅ departure arrival ប៉ុន្តែក្នុងនេះបបដែរថាការមកដល់ world leaders world leaders បប្រាថាមេដឹកនាំពិភពលោកនានាណាមេអូខេមេដឹកនាំពិភពលោកនានាឬក៏ក្រុមមេដឹកនាំពិភពលោកអ្ហែងបប្រាអញ្ចឹងក៏បានដែរ activist activist បប្រាថាសកម្មជន សកម្មជនគឺជាជនដែលសកម្មមានន័យថាជនដែលធ្វើអ្វីមួយគឺហាយធ្វើហាយធ្វើទៀតអបសកម្មជនដីធ្លីសកម្មជនប្រៃឈើអីនោះគាត់ធ្វើហាយធ្វើទៀតដនសាទៅបិមិនសូវបានលុយបានកាក់អីក៏ដោយឬក៏មិនសូវមានចំណូលចាគាត់គាត់ធ្វើដែរដនសាអីដនសាការស្រឡាញ់ហ្នឹងគេហៅសកម្មជនអូខេតោះយើងចាប់បន្តបោកប្រែអត្តបតយើងមើលវៀតណាមអឺភូហោះហ្វអេពេក អញ្ចឹងយើងម <titu ើលតើដូចជាបັດព័ត <tru ៌ម <tru <tru ានមួយគឺវៀតណាមបាត់ is ហ្នឹងណាវៀតណាម is a poor horse for epic ប៉ុន្តែ is ជា to be គេមិនសសេរទេនៅក្នុងប្រធានបទអញ្ចឹងយើងមើលវៀតណាមជាប្រធានហើយ a poor horse for epic ហ្នឹងគឺជាកម្មកម្មប័តតែប៉ុនមិនមែនកម្មប័តទេដោយសារ is គឺ to be គឺជា linking verb ជា linking verb ដែលភ្ជាប់ពីវៀតណាមនឹងភួរអញ្ចឹងវៀតណាមនឹងភួរនឹងភួរ horse ហ្នឹងគឺតែមួយហ្នឹងណាអូខេ បបរ៉ែធម្មតាថាវៀតណាមគឺជាម្ចាស់ផ្ទះដល់ក្រីក្រសម្រាប់អេប៉ិចអូខេអញ្ចឹងបើសិនយើងបបរ៉ែត្រូវពួកអេប៉ិចបបរ៉ែថាអឺកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកអញ្ចឹងយើងបបរ៉ែឲ្យត្រូវគឺវៀតណាមគឺជាអឺវៀតណាមគឺជាម្ចាស់ផ្ទះដល់ក្រីក្រមួយសម្រាប់ការប្រជុំកិច្ចសហប្រតិបត្តិការអឺសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិក โอเคអញ្ចឹង piece appix គឺ Asian Pacific Economic Cooperation โอเคអូខេតោះយើងមើលអ ઠવા ដទី2អញ្ចឹង Vietnam ជាប្រធាន will incoming incoming day គឺជា adverb ហើយ horse will horse តាមពិត will horse គឺជាកិយស័ព្ទហើយអ្វីដែលគាត់ horse គឺគឺការប្រជុំកំពូល កិច្ចប្រជុំរដ្ឋបាលអាស៊ិសិបាស៊ីហ្វិកអូខេអញ្ចឹងយើងមើលឃើញហើយយើងបងប្រាប់ដល់អ្នកគ្នាអញ្ចឹងវៀតណាម will in coming day អឺឥឡូវបងអាវៀតណាមវៀតណាម will will host an ASEAN corporation summit អូខេពាក្យអានឹងវាត្រូវធម្មតារបស់វាប៉ុន្តែដោយសារតើគេមាន will time adverb in coming day adverb of time បញ្ជាក់ពីពេលវាលាអញ្ចឹងវៀតណាម will in coming day host វៀតណាមនឹង អឺនិងអឺរៀបចំនៅអូខេវៀតណាមក្នុងប៉ុន្មានថ្ងៃខាងមុខនេះយើងបបប្រែតាមធម្មតាណាវៀតណាមក្នុងប៉ុន្មានថ្ងៃខាងមុខនេះដែលនឹងមកដល់នេះ Host និងរៀបចំ Wheel Host និងរៀបចំ ASEAN Asia Pacific Economic Cooperation Summit រៀបចំអានេះបោះពីក្រោយវិញការប្រជុំកម្ពុជា កិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិក1មានឯឥណ្ឌាណាងនៅទីក្រុងដាណាង that sure uh, to be to bolster its international stature ដែលនឹងធានាក្នុងការពង្រឹងនៅ bolster ពង្រឹងអានៅការពង្រឹង its international stature នៅ អឺគេហៅគេឈ្មោះជាអន្តរជាតិរបស់ខ្លួន it's របស់ខ្លួនណាអញ្ចឹង international stature គេឈ្មោះឬកិត្តិយសជាអន្តរជាតិរបស់ខ្លួនអានឹងជាគេអឺជាអូខេយើងចាប់ត្រង់1អូខេយើងចូលអតរបတ်ទី2នៅក្នុងហ្នឹងអឺខ្ញុំ unfortunately it's got អូខេ it's get the pretien has got off ជាកិច្ចការសពអឺ to a bad start it got off to a bad start មានន័យថាអឺអូខេអឺ it ជាជាប្រធាន has got off ជាកិច្ចការសព to a bad start ជាកម្មប័តអញ្ចឹង unfortunately ខាងមុខនេះជា adverb អញ្ចឹងយើងបបប្រែថា unfortunately តែសំនាងអាក្រក់ឬក៏តែជាការគួរឲ្យសោកស្ដាយ it got off it got off នឹងបប rain ថាជិះវាងការដាក់ទណ្ឌកម្មប្រទេសនេះបានជាយียมជិះវាងមានថាប្រទេសវៀតណាមនេះបានជាយียมជិះវាងការដាក់ទណ្ឌកម្ម to a bad start ដោយការចាប់ដ้ามមិនល្អដោយការចាប់ដ้ามមិនល្អចាប់ដ้ามមិនល្អយ៉ាងម៉េច by cracking down ដោយការវាយប្រហារ n x on activists ទៅលើសកម្មជនរបស់ខ្លួនឬក៏ដោយការធ្វើអឺអមវាប្រហារឬក៏ការកំចាត់នៅកម្មជនរបស់ខ្លួន all in a preparation for the arrival នៅក្នុង in a preparation for arrival uh, of the world leader នៅក្នុងអូខេ in the preparation for arrival នៅក្នុងការត្រៀមលក្ខណៈ for an arrival សម្រាប់ការមកដល់ឬក៏សម្រាប់ការមក of were leader របស់ក្រុមអ្នកដឹកនាំអាពិភពលោកជាច្រើនឬក៏នានាបានអូខេអរគុណច្រើនអ្នកនរគ្នាចំពោះការតាមដានត្រង់អលអូលបន្តិចប៉ុន្តែសង្ឃឹមថាអ្នកនរគ្នាទទួលបាននៅព័ត៌មានថ្មីនិងមេរៀនថ្មីអាសូមតាមដាននៅក្នុងអ ઠવા នេះខ្ញុំនឹងបកប្រែសម្រាប់វីដេអូកហើយទៀតមួយពីរទៀតដើម្បីផ្ដល់ជាព័ត៌មានអរគុណច្រើនជម្រាបលា អញ្ចឹងនេះគឺពរមានតអូខេតោះយើងចាប់ដើមរៀនបកប្រែពាក្យសិនអឺមអូខេពាក្យទី1គឺពាក្យ SIM អស់គ្នាឃើញ SIM នៅកន្លែងនេះណា SIM បកប្រែថាមើលទៅហាក់ដូចជាគិយយាសព្ទ SIM មើលទៅហាក់ដូចជា fully understand បកប្រែថាយល់ច្បាស់ណាយល់ច្បាស់ឬក៏យល់ពេញលេង fully understand អឺ shift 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 មានន័យច្រានណាប៉ុន្តែកន្លែងនេះបបៃតាថាទំនោឬក៏ការផ្លាស់ប្ដូរណាការផ្លាស់ប្ដូរមានន័យថា shift ពីអ្វីមួយទៅផ្លាស់ប្ដូរពីអ្វីមួយទៅមួយទំនោទំនោមានថាមកទៅគឺឈប់អញ្ចឹងហើយទៅជាចុះវិញយូរទៅហ្នឹងគេហៅថាទំនោ shift particularly particularly ឬក៏ particularly adjective បបៃតាជាពិសេសឬក៏ជាក់ស្ដែង particularly ជា add verb global circumstance global circumstance คือจีเนียมบอปลายฐานสถานภพปิภพโลก circumstance บอปลาสฐานเพียประกอบบานกะละเตะสะกบานยัง global ปิภพโลกหรือก่อแถวภพโลกจ้ะสะานเพียบปิภพโลก global circumstance Econom speaking. Uh, economically speaking economically speaking มในฐาบ้านในเย่อมปีเรื่องเศรษฐกิจบ้านในเย่อมปีเรื่องเศรษฐกิจ อันนี้ก็อะไรก็ถา financially speaking บ้านในเยอรมีเรื่องลอยกะหรือก็อเรื่องไฮรันด์เบิรโอเค technically speaking บ้านในเย่ตามปาัจจัยเกิดเตโอเคอะไรนั่นคือมีในแต่จังนนะจังหลายนี่บอกไปแต่ economically speaking มาในฐานะบ้านในเย่ปีเรื่องเศรษฐกิจโอเคยังบอกเขาเลยเนีย่ยโอเค protectionist protectionist บประธานเนี่นนยนี้เน,น,นี้ยกาเปียนนยมหรือก็เนี้ยชี้นนยม protectionist ideology ideology lain na ideology ne ideology បកប្រែថាមនោគមវិជ្ជាមនោគមវិជ្ជាគឺវិជាខាងគំនិត ideology swap swap មានន័យត្រើនជាទូទៅបកប្រែថាបោរឬក៏សំអាតឬក៏បាក់ចេញអាហ្នឹងគេហៅ swap ប៉ុន្តែក្នុងអត្ថន័យនេះបកប្រែថាធ្វើឲ្យឆ្នះ trigger trigger ជា គេយ SAP បកប្រែថាបង្កឲ្យឬក៏ធ្វើឲ្យអូខេមួយទៀតគឺពាកប្រេសិតប្រេសិតប្រេសិតគឺជាពាកមួយដែលគេទៅតើមានថ្មីថ្មីនេះទេគេបកប្រែថាការចាក់ចែងឬក៏ការចាក់ចែងរបស់ UK 2 EU អញ្ចឹងយើងចង់និយាយថាអាថ្មីថ្មីនេះសហរដ្ឋប្រទេសអង់គ្លេសពាកពេញរបស់ប្រេសិតនេះគឺគេហៅ British Exit អញ្ចឹងពាកពេញរបស់វា British Exit អញ្ចឹងដល់ពេលគេធ្វើប្រើឲ្យគ្ល័យគេប្រើពាក្យ precedent បបប្រែថាការចាក់ចែងតែអត្តន័យដើមវាការចាក់ចែងរបស់ប្រទេសអង់គ្លេសពីសហគមន៍អឺរ៉ុបអូខេទៅដល់គេប្រើពាក្យ precedent ទៅណាអូខេតោះយើងចាប់ដើមមើលអត្តប័ត្រនឹងតែម្ដងហើយប្រធានយើងបានបកប្រធានបកបកពីអត្តប័ត្រពីការបកប្រែពីទី57ហើយឥឡូវយើងចូលនេះយើងបកប្រែអត្តប័ត្រទេ จ้งมโนบุญยังเบอร์แต่กระทรวงอัตวัตบรมวยนาจีประทียนมวยนาจีกายศาสตร์ยังฮานอยจีประเทียนซิมทูฟูลีอันเดอร์สเตนจีกายศาสตร์หาย shifting global circumstance here uh camera b กหาอ็อบเจกต์นึ่งนะจ้งยิงสกอลประทียนสกอล camera สกอลกายศาสตร์หายยิงจับรามบปลาย sorry สมโต hello honey okay จ้ง economically speaking แจ้งยิงบปลายฐา អឺបើនិយាយពីរឿងសេដ្ឋកិច្ចវិញ Hanoi seem to fully understand ទីក្រុង Hanoi ឬក៏រដ្ឋាភិបាលទីក្រុង Hanoi seem ហាក់ដូចជាហាក់បីដូចជា fully understand ហាក់បីដូចជាយល់យ៉ាងច្បាស់អំពី shifting global succession អ um, uh, ំពីអឺកលៈទេសៈឬក៏ខាងនេះគេបកប្រែថាស្ថានភាពពិភពលោក ឬក៏តំណោនៃស្ថានភាពពិភពពិភពលោក Particularly the rise of potential pot, uh, protectionist ជាពិសេស the rise មានថាកំណើន the rise ជានយមបបថាកំណើន of បើកេះសាប់អបថាការឡើងអកការឡើងអញ្ចឹងមកជានយមបបថាកំណើន Particularly the rise of protectionist ជាក់ស្ដែងកំណើននៃជាតិនយមឬក៏អូខេ process protectionist ideology ម្ដងទៀត the rise of protectionist ideology មានន័យថាកំណើនៃមនោគមវិជ្ជាអភិរិយនិយមสាច់ is สាច់ is ឲ្យជា those that swap ក្រុមអ្នកដែលអូខេสាច់ is those those បន្តែក្រុមមនុស្សដែល swap ដែលបាន ជួយ swap Donald Trump to power ដែលបានជួយឲ្យ Donald Trump ឡើងកាន់អំណាចឬក៏ជួយជំរុញឬក៏បានធ្វើឲ្យ Donald Trump to power ទៅកាន់ឡើងកាន់អំណាច in the US នៅសហរដ្ឋអាមេរិក and trigger president និងធ្វើឲ្យមានការចាក់ចេញរបស់ប្រទេសអង់គ្លេសสมទៅអានឹង x ណាสมទៅ president បប្រែះអានេះ x ទេខ្ញុំនិយាយអេសខុសអញ្ចឹង trigger president ដែលបង្កឲ្យមានការចាក់ចែងរបស់ប្រទេសអង់គ្លេសពីសហគមន៍អឺអឺរ៉ុបអូខេអរគីដឹងណា president គឺការចាក់ចែងរបស់ប្រទេសអង់គ្លេសពីយូរ៉ុបអឺប៉ុន្តែថ្ងៃក្រោយគេនឹងប្រើពាក្យថាបប្រែះថាចាក់ចែងណាថ្ងៃក្រោយអូខេតោះយើងចូលអធិបទទី2តគ្នាទៀត jet satellite phenomenon counter អ okay, ូខេអញ្ចឹងយើងមើលបប្រែះពាក្យសិន piyat conjunction បកប្រែថាប៉ុន្តែឬក៏នៅឡើយ yatt conjunction sach is បកប្រែថាបែបនេះឬក៏បែបរបៀបនេះណា sach is អូខេអញ្ចឹងហៅថា sach is uh, sach phenomenon អញ្ចឹងមានថាអបាទពោទបែបនេះឬក៏បបបាទពោទរបៀបនេះអញ្ចឹងទៅ sach book សភៅបែបនេះអញ្ចឹងទៅ โอเคฟิโนเมนาฟิโนเมนาคือจินเนี้ยมบอปลายท้าปาตพูดปาตพูดคืออวัยเดียบานกลาลารปาตพูด run counter two จะเกยศับเลยใน run counter two บอปลายท้าต่อยหนึ่งหรือก่ประชังหนึ่งโอเคตัวหนึ่งหรือกอประชังหนึ่ง principle principle บอปลายท้าโกลกาหรือก่อกรอมสลทัทโอเค អញ្ចឹង founding principle founding principle គឺជានាមបបែនថាគោលការណ៍នានានៃការបង្កើតឡើងមានន័យថាគោលការណ៍នានានៃការការឡើងឧទាហរណ៍ថាយើងបង្កើតក្រុមហ៊ុនមួយឬក៏យើងបង្កើតស្ថាប័នមួយគោលបំណងនៃការបង្កើតនោះដើម្បីអ្វីអានឹងគេហៅអញ្ចឹងអានឹងត្រូវអអអឧបមាថាយើងបង្កើតក្រុមក្រុមអនិស័តមួយ គោលបំណងរបស់យើងដើម្បីឲ្យនិស្សិតទាំងអស់គ្នាបានចែករំលែកនៅព័ត៌មាននៅចំណេះដឹងឲ្យมันរឹសអើងបន្តិចអញ្ចឹងណាអញ្ចឹងអានឹងគឺជាគោលការណ៍នៃការបង្កើតរបស់ស្ថាប័នហ្នឹងអូខេអូខេអញ្ចឹងតទៅទៀតអឺ National Economy National Economy បកប្រែថាសេដ្ឋកិច្ច National Economy សេដ្ឋកិច្ច Global Economy សេដ្ឋកិច្ចដំតំបានវិញ Depend Depend ជាកិច្ចការសពបកប្រែថាពឹងផ្អែកឬក៏អាស្រ័យ extend ជានាមបកប្រែថាវិសាលភាព extend វិសាលភាព free trade free trade បកប្រែថាពាណិជ្ជកម្មសេរីអា free trade ទៅក៏ free market ណាក៏ដូចគ្នា globalization globalization ជានាមបកប្រែសកលភាវូបនីយកម្មសកលភាវូបនីយកម្មនឹងមានន័យថាម៉េចនេះខ្លះអត់ដឹងឯនេះសកលភាវូបនីយកម្មមានន័យថាការចូលរួមជាមួយគេជាមួយឯងនៅក្នុងសកលលោក ពីមុនប្រទេសមួយមួយប្រទេសមួយចំនួនរីរៀងខ្លួនគេអាចខ្វល់មួយណាទេតែឥឡូវនេះគឺគេចូលរួមជាមួយគ្នាជាមួយគ្នាប្រទេសដទៃដើម្បីរោសីជាមួយគ្នាដើម្បីធ្វើនយោបាយជាមួយគ្នាដើម្បីអីអញ្ចឹងគេហៅថាសកលភាវពាណិជ្ជកម្មការចូលរួមជាមួយគ្នានៅលើប្រទេសនានាក្នុងសកលលោកអូខេគេហៅសកលភាវពាណិជ្ជកម្មអូខេតែឥឡូវយើងចាប់តាមបោកប្រែអូខេអញ្ចឹងប្រយោគនេះយើងមើលថាសាច់ phenomenon ជាប្រធានហើយ run counter ជាកិរិយាសព្ទហើយ founding principle ជាកម្មបတ်អូខេអញ្ចឹង subject verb ហើយនឹង object អញ្ចឹងក្នុងការបកប្រែយើងចាប់ប្រែបកប្រែស្កល់ប៉ុណ្ណឹងហើយយេតបកប្រែថាប៉ុន្តែសាច់ phenomena បាតុភូតបែបនេះឬក៏បាតុភូតរបៀបនេះឬក៏អ வை ដែលកាត់ឡើងបែបនេះហ្នឹងណា run counter to វាផ្ទុយទៅនឹងឬក៏ប្រឆាំងទៅនឹង the founding principle អាផ្ទុយទៅនឹងអឺអឺ founding principle មានន័យថាគោលការណ៍នៃការបង្កើតមានន័យថានៅប្រទេសវៀតណាមគាត់មុននឹងការប្រជុំអាពេកអឺគាត់បានវាយធ្វើទីរនាំងឬក៏គេហៅស្អីគេគេហៅអឺ down ចំពោះ activist ដែលជាផ្ទុយទៅនឹងគោលការណ៍របស់ APEC អូខេអញ្ចឹង founding principle of APEC អឺគោលការណ៍នៃការបង្កើតរបស់ក្រុម APEC គឺអឺប្រតិបត្តិការសេដ្ឋកិច្ចនៅតំបន់អាស៊ីប៉ាស៊ីហ្វិក with group ដែល APEC ហ្នឹងអាពាក្យ with group ខាងក្រៅហ្នឹងគឺជាពលរដ្ឋត្រូវឲ្យ APEC APEC ហ្នឹងគឺមានន័យថា with group ដែលបានដែលបង្កើតគឺជាស្ថាប័នមួយដែលបង្កើតឬក៏ចងក្រង 24, 21 national economy នៅសេដ្ឋកិច្ចជាតិចំនួន21ប្រទេស that depend to a great extent ដែលអាស្រ័យទៅលើ great extent នៅវិសាលភាពដល់ទូលំទូលាយ to free market អាចម្ពោះ set free market គេហៅថាពាណិជ្ជកម្មសេរី and globalization ហើយនឹងសកលភាវូបនីយកម្ម អ <Gãi> ញ <cái> ្ច <believers> uh, uh, <bookmark>. ឹងអប៉ិចគេបង្កើតឡើងគឺមាន21ប្រទេសដែលសម្រាប់សេដ្ឋកិច្ច21ប្រទេសដែលគេចងក្រងឡើងហើយអឺគេប្រទេស21ប្រទេសហ្នឹងគេអាស្រ័យទៅលើ free trade and globalization អាស្រ័យទៅលើអឺ អរពាណិជ្ជកម្មសេរីហើយនិងសកលភាពឧបនិជ្ជកម្មបាទអូខេអរគុណបងប្អូនគ្នាជើងចប់ត្រឹមនេះជម្រាបលាសូមជួយចុច like បើអ្នកគិតថាមេរៀននេះមានសារៈសំខាន់ហើយអរគុណច្រើនចំពោះការ comment ខ្ញុំចង់ឃើញ comment បានច្រើនបាយបាយជម្រាបលាហើយអ ઠવા តនេះគឺដោស្រង់ចេញពីកាសែតដឹភ្នំពេញប៉ុស្មានចំណងជើងថា The tensions rise after Israel blows up a Gaza tunnel ហើយនេះគឺជាអ ઠવા តហើយយើងបកប្រែអ ઠવા ត2ខ្លីៗគឺ បបៃបៃនឹងដូចគ្នានៅក្នុងអ ઠવા នេះមួយនៅអ ઠવા កៅមួយអូខេតោះយើងចាប់ដើមកុំឲ្យខាតពេលអឺមមកនៅមុខយើងចាប់ដើមបកប្រែសិនយើងពាក្យដែលយើងបកប្រែពាក្យទី1គឺពាក្យ tension <simitation> and tension <simitation> tension <simitation> បកជានាមបកប្រែថាភីបតានតឹងភីបតានតឹងមិនន័យភីបមិនចោះសំរងគ្នាភីបរង្គោះរង្កើអញ្ចឹងទៅភីបតានតឹងណាអឺម rise rise បកប្រែថាកើតឡើងកើតឡើង កាន់ឡើងវិញທາງកន្តតាតកន្តតាមតឹងជាងមុនហ្នឹងណាបើនិយាយពីថ្ងៃវិញរះហ្នឹង rise the sun is rising ប្រព្រះអាទិត្យរះឡើងអីហ្នឹងទៅឬក៏ងើបឡើងបើរបស់មួយដែលផុសចេញពីក្នុងទឹកឬក៏ផុសចេញពីព្រៃមកគេហៅថាងើបឡើងអីគេបើប្រែថា rise អញ្ចឹងអង់គ្លេសថា rise blow up blow up ជាកិយស័ព្ទបើប្រែថាបំផ្ទុះ ក៏បានមានថាបំផ្ទុះក៏បានវាប្រហាក៏បានបំផ្ទុះមានធ្វើឲ្យឆ្លោះគ្នាធ្វើឲ្យមានការវាយគ្នាអញ្ចឹងណាឬក៏ធ្វើឲ្យផ្ទុះឡើងដូចជាគ្របបែកអញ្ចឹងគេហៅថាបំផ្ទុះដែរអញ្ចឹងគ្របបែកក៏គេហៅថាពាកបំផ្ទុះដែរប៉ុន្តែការឆ្លោះប្រកាយការវាយប្រហាគ្នាហ្នឹងក៏គេហៅថាបំផ្ទុះដែរអញ្ចឹង blow up ethanol and ethanol ethanol មកប្រែថាភ្លៅរូងក្រំដីឬក៏រូងក្រំដីណាប្រទេសយើងអត់មានភ្លៅក្រំដីភ្លៅរូងក្រំដីទេប្រទេសគេបានមានច្រើន ethanol operation operation មានន័យត្រង់ប៉ុន្តែក្នុងអត្ថន័យនេះគឺបកប្រែថាប្រតិបត្តិការឬកោការបើកកោការបើកធ្វើកិច្ចការមួយហ្នឹងគេហៅថា operation ដូចក្នុងនេះគឺកោការបើកការវាយប្រហារណាអញ្ចឹង operation kill kill បកប្រែសម្រាប់ណាឬក៏ធ្វើឲ្យមនុស្សស្លាប់ខ្លែងហ្នឹងណាអញ្ចឹងអឺ you kill some you kill Mr A អញ្ចឹងអ្នកឯងសម្រាប់លោក A អញ្ចឹងសង្គ្រាមធ្វើឲ្យមនុស្សស្លាប់ the war cause a lot of uh kill people អញ្ចឹងសង្គ្រាមធ្វើឲ្យមនុស្សស្លាប់ជាជាច្រើនណាស់ទៅអញ្ចឹង militia militia បកប្រែថាអ្នកសកម្មប្រយុទ្ធឬក៏យោធា militia យោធាឬក៏អ្នកសកម្មប្រយុទ្ធ incident incident បកប្រែថាព្រឹត្តិការណ៍ហេតុការឬក៏ឧបទ្ទវហេតុឬក៏ព្រឹត្តិការណា incident អ្វីដែលកើតឡើង Deadly yes Deadly yes d e a d l ด yes เยสคิทีบได้มีมนุษย์ลับคิรานบอมพอดหรือก็ดด้สหายบมพอดเยงียนะ่าอดสหายบมพอดสำหรับมนุษย์เยอคือเหมือนทำมมนุษย์ลับคิรานนกอยาาสหามนเี่มาเปียด d e a d ล y ่ e ด็ดลี่เียได้ไดหลับเน e an incident Deadly yes incident ม ព្រឹត្តិការឬក៏ហេតុការដែលបណ្ដាលឲ្យមនុស្សស្លាប់ច្រើនបំផុតឬក៏ច្រើនមែនតើឬក៏ព្រឹត្តិការឬក៏ហេតុការសាហាវបំផុតអីយ៉ាងទៅ devastating devastating មកពីមកសុំតមកពីពី devastating devastating បកប្រែថាដែលទុកគួរឲ្យតក់ស្លុតដែរដែល devastating បកប្រែឲ្យគួរឲ្យតក់ស្លុតឬក៏ដែលសុំតដែលរន្ធត់ណាដែលគួរឲ្យរន្ធត់ devastating โอเคតោះយើងចាប់ដើមបកប្រែអត្ថបទយើងមើលចំណងជើងអឺ tension ជាប្រធាន rise ជាកិយាសព្ទហើយអឺខាងក្រោយគឺជាអឺគុណកិរិយាបំផានជាពេលវេលាអឺនៅក្នុងឃ្លាឆ្ងល់ចំនៅក្នុងប្រយោគខ្លះមានប្រធានមានកម្មបတ်មានអឺ I mean កិយស័ពមានកម្មបតប៉ុន្តែបើយកខ្លះអត់មានមិនចឹងអញ្ចឹងអាក្នុងទម្រងប្រយោគវាមាន5ទម្រងផ្សេងគ្នាឬ6ទម្រងផ្សេងគ្នាណាអញ្ចឹងទម្រងខ្លះមានមានប្រធានដល់តែមានហើយកិយស័ពមានហើយជក៏មានប្រធានក្នុងកិយស័ពឯងប៉ុន្តែបើយកខ្លះមានប្រធានកិយស័ពនិងកម្មបតយកខ្លះមានប្រធានកិយស័ពកម្មបតហើយកម្មបតមួយទៀតគេហៅកម្មបតពីរអញ្ចឹងណាអូខេនៅក្នុងមេរៀនមុនខ្ញុំបានធ្វើតាក់ទងទៅនឹងអា a sentence structure តម្រុងស៊ឹម sentence structure តម្រុងរបស់អរជនាសម្ព័ន្ធប្រយោគអង្យអាចចូលទៅមើលដើម្បីអឺអឺដឹងថាតើតម្រុងវាមានប៉ុន្មានអញ្ចឹងដល់ពេលយល់ពីអានឹងហើយយើងនិយាយស្រួលក្នុងការបកប្រែទេអូខេតោះយើងបកប្រែទាំងអស់គ្នាអញ្ចឹង tension rise after អឺ Israel blow up Gaza tunnel អញ្ចឹង tension បកប្រែថាភាពតានតឹងប្រែថាមាន s បកប្រែថានានីណា phiep tan tang niania rise បប្រែថាបានកើនឡើងអូខេបានកើនឡើងនេះ phiep tan tang niania បានកើនឡើងមានថា tan tang មានការតានតឹងរួយហើយស្រាប់ហើយប៉ុន្តែឥឡូវវាតានតឹងជាងមុនទៀតអូខេអញ្ចឹង phiep tan tang niania បានកើនឡើង after អញ្ចឹង after ហ្នឹងគឺជាគុណនានាបង្ហាញពីពេលវេលាអញ្ចឹងគេហៅគុណអរគុណកិច្ចការបង្ហាញអំពីអាពេលវេលាអញ្ចឹងបន្ទាប់ពីបន្ទាប់ពីមានថាពេលវេលាវិញណា Israel blows up Gaza Tanol បន្ទាប់ពីអ៊ីស្រាអែលបានបំផ្ទុះឬក៏បើកធ្វើការវាយប្រហារ Gaza Tanol អំផ្លូវក្រៅប្រដែនៅទីក្រុងកាសារបស់កាឬក៏បាត់របស់កាសារបស់ក្រុងកាសាអូខេអូខេអញ្ចឹងយើងមើលប្រយោគទី2ប្រយោគទី1ចប់ហើយចប់ប្រយោគទី2 Tension ជាប្រធាន Rose ជាកិយាសព្ទឲ្យអត់មានកម្មប័ត្រទេដោយមុនអញ្ចឹងខាងក្រោយជាគុណនាមនេះ បង្រៀន <um អ <pho -ly> <yek> <affected> <population> ំពីពេលវេលាអូខេ yesterday គឺពេលវេលា after ពេល the after បើក្រោយពីក្រោយពីគឺពេលវេលាអូខេអញ្ចឹងពព្វមានខាងក្រោមគឺជាគុណកិរិយាបង្ហាញពីពេលវេលាបំពេញពព្វដល់ព័ត៌មានតាមតើໄວដែរបានកាត់ឡើងអញ្ចឹង tension rose អូខេភាពតានតឹងឬក៏ភាពតានតឹងបានកើនឡើងកាលពីម្សិលមិញអូខេភាពតានតឹងបានកើនឡើងកាលពីម្សិលមិញ after បន្ទាប់ពី an israeli operation អឺបន្ទាប់ពីការបើកការវាយប្រហាររបស់អ៊ីស្រាអែល After an Israeli uh, operation ការបើកការវាយប្រហាររបស់អ៊ីស្រាអែល to blow up ដើម្បីបំផ្ទុះ to blow up ដើម្បីបំផ្ទុះ tenal from Gaza Street អឺបំផ្ទុះនៅផ្លូវក្រៅដីមួយអឺពីទីក្រុង Gaza Street kill seven Palestinian militant ได้บานสำหรับสก๊อตมาประยุทธ์ปาเลสไตน์จำนวนปรัเปลเนี่ยหรือก็ได้บานสำหรับโยเทียปาเลสไตน์จำนวนปรัเปลเนี่ยโอเคยังบอกไปไกลอย่างงี้นะได้บานสำหรับได้บานสำหรับหรือฮะกองโยเทียปาเลสไตน์จำนวนปรัเปลเนี่ย in one of the deadliest incident since devastating 2014 war จังอัาในขนง Okay in one មានក្នុងនៅក្នុងមួយនេះតាមពតបកប្រែថាគេបកប្រែថា in one of the the lies incident បកប្រែនៅក្នុងហេតុការឬក៏ការប្រយុទ្ធមួយឬក៏ព្រឹត្តិការដល់សហាវបំផុតមួយ Okay នៅក្នុងហេតុការឬក៏ព្រឹត្តិការដល់សហាវបំផុតមួយឬក៏ហេតុការឬក៏ព្រឹត្តិការដែលបានសម្រាប់មនុស្សច្រើនបំផុតមួយ sin តាំងពីឆ្នាំ seen diversifying 2014 war តាំងពីសង្គ្រាម2014អាដែលបានដែលគួរអរន្ធត់មួយមានន័យថាតាំងពីសង្គ្រាម2014មកដល់ឥឡូវវាគឺនេះគឺជាការវាយប្រហារឬក៏ការអឺប្រកាសហេតុការណ៍មួយដែលសាហាវបំផុតឬក៏ដែលសម្រាប់មនុស្សច្រើនជាងគេបំផុតមួយមានន័យថាមានជាច្រើនទៀតដែលកាត់ឡើងប៉ុន្តែនេះគឺជាមួយក្នុងចំណោមហ្នឹងអូខេអញ្ចឹង in one of one of the incident ណាអូខេតោះយើងចូលអ ઠવા តមួយទៀតយើង unbox ប្រចាំជងជងដូចគ្នាអញ្ចឹង the seven men from arm wing gaza អូខេតោះយើងបកប្រែពាក្យសិន men ມັນកន្លែងនេះបកប្រែជានាមណាបកប្រែថាអឺតាប៉ុតបកប្រែថាបរោះក៏បានដូចគ្នាប៉ុន្តែក្នុងនេះគឺមានន័យថាកងកម្លាំងឬកងតបអញ្ចឹងណាគឺគេហៅអីគេ កងកម្លា arm wing. Arm wing ំងកងទ័ពមកមកពី men ហ្នឹងណាកងកម្លាំងកងទ័ព arming arming បកប្រែថាក្រមយោធាក្រមស្លាបយោធាឬក៏ក្រមដែលនៅក្រៅយោធាអញ្ចឹងណានីនីមាន s ruler ruler បកប្រែថាមេដឹកនាំឬក៏អ្នកគ្រប់គ្រង ruler ally a lai a lai បកប្រែថាសម្ព័ន្ធមិត្តសម្ព័ន្ធមិត្ត ally ally group គឺគ anyway, um ុណជាអាឡៃខ mm -hmm. oh, ្លឡានេះគឺឲលើជានាមក្រោមជាគុណនាមអញ្ចឹងអាឡៃគ្រប់ក្រុមសម្ព័ន្ធមិត្តយើងបបែកពីមុនណាក្រុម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 សម្ព័ន្ធមិត្តបបែកពីក្រោយទៅមុនណាដូចថាក្រុមនឹងគឺជានាមធំនាមសំខាន់ជាងគេ verb kill ជា verb បបែកត្រូវបានកែសំสําหรับ verb killed cross into ជាកិយាសព្ទបរិយឆឡងចូលទៅក្នុង give set ឆ្លងទៅជ no <website> like, ុលទៅក្នុងដែនដីឬក៏ឆ្លងជុលទៅក្នុងបរណភិបទឹកដីគេណា territory territory នាមបកប្រែថាតំបន់ឬក៏ទឹកដីឬក៏បរណភិបទឹកដីណា intent intent បកប្រែថាប៉ុនប៉ងឬក៏បំរុងឬក៏មានបំបំណង attack attack បកប្រែថាការវាយប្រហារអូខេតោះយើងចាប់បានបកប្រែយើងមើលប្រធានធំរបស់យកនេះគឺ the seven men ហើយកិយាសัพท์របស់វាគឺ work kill អញ្ចឹងអឺអញ្ចឹង work kill ជាកិរិយាសព្ទហើយអត់ក្រខាង on demand ឬក៏ព័ត៌មានផ្សេងៗទៀតគឺជាព័ត៌មានបន្ថែមឬក៏ជាគុណកិរិយាផ្ដល់ជាព័ត៌មានជាក់លាក់នឹងពេលវេលាអូខេ the seven men from arm wing of Gaza ruler Hamas uh and a group of uh islam jihad អញ្ចឹងបើសិនជាបបប្រែត្រឹមត្រូវណា the seven men work kill គាត់ថា អឺអបារះឬកងទ័ពកងជីវពលតាំង7នាក់ត្រូវបានសម្លាប់កាលពីថ្ងៃច័ន្ទអញ្ចឹងទៅប៉ុន្តែដោយសារយើងបកមានព័ត៌មានបន្ថែមទៀតយើងត្រូវបកតាមដំដាមដែរគឺ The 7 Men អឺកងទ័ពកងកម្លាំងចំនួន7នាក់ were a from arm wing of Gaza ruler Hamas ដែលមកពីអឺស្លាប់កងទ័ពរបស់ឬក៏ក្រោមឆ័ត្រកងទ័ពរបស់ កាសារូលឺអ្នកដឹកនាំកាសាអ្នកដឹកនាំកាសាឈ្មោះថាហាម៉ាស and ali group ហើយនិងក្រុមសម្ព័ន្ធមិត្តអ៊ីស្លាមជីហាដហើយនិងក្រុមសម្ព័ន្ធមិត្តអ៊ីស្លាមជីហាដ were kill ត្រូវបានគេសម្លាប់ on monday កាលពីថ្ងៃច័ន្ទ when israel blue up blue នេះមកពាក្យ blow ណាពេលដែលអ៊ីស្រាអែលបានបំផ្ទុះ the tunnel ឬក៏បានវាប្រហារ the ផ្លូវក្រោមដី it said that it said that ក្រុមនោះណាក្រុមនោះក្រុមនោះបាននិយាយថា cross into uh, its territory បានឆ្លងចូល cross into បរិវេណឆ្លងចូលឬក៏ចូលទៅក្នុងតំបន់ territory ដែលដីរបស់ពួកគេឬក៏បរណភិបទឹកដីរបស់ពួកគេ and verse intend for attack ឲ្យមានបំណងក្នុងការវាយប្រប្រហារ verse intend to attack intense บทประธานปอนปอง inverse intense บทถามโดยปอนปอง for attack ធ្វើការវាយប្រប្រហាโอเคអរគុណច្រើនអ្នកនរគ្នាចំពោះការតាមដានសូមជួយចុច like បាទអ្នកគាត់ថាមានមេរៀននេះមានសារសំខាន់ឬក៏មានប្រយោជន៍ហើយអរគុណច្រើនចំពោះ comment នានាជម្រាបលាសុខសប្បាយ